នឹងគឺសេចក្តីស្មោះត្រង់ដ៏ធំធេងហ៊ានលះបង់ជីវិតណាជិនព្រះនាងចន្ទទេទេវីហ្នឹងហើយនៅក្នុងរឿងវិធុរៈបណ្ឌិតដែលព្រះអង្គកសាងនៅបញ្ញាបារមីក៏ដូចជាសច្ចៈបារមីហ្នឹងនៅក្នុងពជាដកហ្នឹងថាជាសច្ចៈបារមីហ្នឹងត្រឹមត្រូវហើយព្រោះព្រះអង្គមិនលះបង់នៅពាក្យសច្ចៈប៉ុន្តែព្រះអង្គគោរពរឿងបញ្ញាទេដែលវិខោទាំងឡាយសរសើរព្រះអង្គដែលមានបញ្ញានោះហើយក្នុងវិធុរៈបណ្ឌិតហ្នឹងក៏ព្រះអង្គសម្បូរទៅដោយបញ្ញាដែរហ្នឹងសម្បូរទៅដោយបញ្ញាក្នុងការមានការទូលមាននៅបណ្ឌកយៈនោះហើយក្នុងការនោះព្រះនាងយសោធរាពិម្ពីរិហុលមេតានឹងជាភរិយារបស់ព្រះវិធុរៈបណ្ឌិតជាភរិយាធំឈ្មោះនាងអណោជាមានរឿងរ៉ាវក្នុងអន្តបត្តិបុរីណាទៀតក្នុងដែនតរករតនឹងក្នុងកាលនោះព្រះរាជាព្រះជាគឺប្របាទកោរៈជរាជសោយរាជនៅក្នុងអន្តបត្តិបុរីថ្ងៃមានអ្នកថ្វាយនៅអត់នៅធัวជាធម្មកថាឯកបានដល់ព្រះបរមពុរិស័ទកូនចាំតព្រាមណាទៀតបានចូលទៅក្នុងព្រះបរមរាជវាំងនឹងឯងជាអ្នកចម្ដែងពធទេសនាជាធម្មកថាឯកទាំងហើយព្រះបរមពុរិស័ទព្រះវិធុរៈបណ្ឌិតនឹងបានធ្វើឲ្យស្ដាច់ក្នុងចម្ពោះទ្វេប101ហ្នឹងគឺរីករាយនឹងការស្ដាប់ប្រធមរបស់ព្រះអង្គណាស្ដាប់ប្រធមអត់មានចង់ទៅនគរវិញទេសប្បាយរីករាយលោកព្រាបថាដូចជាគេលេងពិនណាគេលេងពិនមួយដែលធ្វើឲ្យចម្រៃចុះព្រេងនឹងឯងមានសេចក្តីប្រាថ្នាត្រេកអររីករាយនឹងសម្លេងពិនដល់ទៅឈប់កាចនឹងដោយសារសម្លេងពិននឹងយ៉ាងណាគឺការសម្ដែងព្រះធម៌របស់ព្រះបរមពុរិស័ទក្នុងដំណើរជាព្រះវិធុរៈបណ្ឌិតនឹងធ្វើឲ្យព្រះជាក្នុងចម្ពោះទៀតត្រេកអររីករាយហើយជួយគ្នាគ្រប់គ្រងថែរក្សាព្រះវិធុរៈបណ្ឌិតនឹងដោយយ៉ាងក្រៃលែងនឹងហើយព្រះរាជាប្របាទកោរៈជរាជនឹងក៏រីករាយស្រឡាញ់ព្រះបរមពុរិស័ទដល់ក្រៃលែងទៀតស្រឡាញ់ព្រះបរមពុរិស័ទណាស់នឹងព្រោះប្របាទកោរៈជរាជនឹងបានមកជាព្រះអនន្តណាទៀតណាបានមកជាព្រះអនន្តណាឆ្នាមានរឿងរ៉ាវចេះណារឿងរ៉ាវនេះទៀនពីខាងដើមមិនតិចតែក្នុងកាលនោះនៅឯនគរបរិណិស័យហ្នឹងមានអ្នកដែលលឿយណាយនឹងគ្រប់គ្រងផ្ទះហ្នឹងឯង4អ្នកបានចេញចាកអំពីផ្ទះហ្នឹងទៅបួសជាតបស់នៅព្រៃហែមពៀនរួចទៅក៏ដល់ពេលវេលាចូលមកភូមិស្រុកណាចូលមកភូមិស្រុកក្នុងកាលៈចម្បាក់នគរចូលមកទៅហើយក្នុងកាលៈចម្បាក់នគរហ្នឹងមានក្តុំ2 4អ្នកជាសម្លាញ់នឹងគ្នាបានជ្រះថ្លានឹងតបទាំង4ហ្នឹងណាបាននិមន្តតបម្នាក់ម្អងម្នាក់ម្អងយកទៅប្រគេនផត្តាហាតែប្រគេនផត្តាហាគ្រប់គ្នារួចចឹងទៅតបហ្នឹងមានរិទ្ធមានអភិញ្ញាណាតបស់មួយហ្នឹងក៏ត្រូវការសម្រាកនៅពេលថ្ងៃហ្នឹងឯងទៅសម្រាកឋានតឥនណោះហើយតបស់មួយទៀតហ្នឹងទៅសម្រាកនៅឋានទីជួងនេះហើយតបស់មួយទៀតទៅសម្រាកសម្រាននៅឋានគ្រុឌពិភពគ្រុឌណាហ្នឹងហើយតបស់មួយទៀតទៅសម្រាកនៅឧទ្យានរបស់ព្រះបាទកោរៈជរាជហ្នឹងសម្រាកសម្រាន
នៅពេលអាហាររួចដល់ក្រោយមកនឹងឯងមកកាន់ផ្ទះញោមឧបត្ថម្ភរៀងរៀងខ្លួនហ្នឹងក៏បរិណារីប្រាប់ពីលំអទីកន្លែងទាំងអស់ហ្នឹងតែអញ្ចឹងទៅធ្វើឲ្យក្តុំពីរនឹងឯងធ្វើបន់ហ្នឹងមានបំណងប្រាថ្នាដើម្បីបាននៅសម្បត្តិទៅតាមតបោះបានពររីប្រាប់ប្រាប់ហ្នឹងបំពេញបន់កសារៀងខ្លួនទៅក្រោយមកអ្នកទាំង4ហ្នឹងអ្នកមួយឆ្លាប់ទៅបានទៅកើតជាព្រះអិន្ទនឹងអ្នកមួយឆ្លាប់ទៅទៅកើតជាវរុណៈស្ដេចនេះនៅតាមប្រជុំនេះនឹងនៅតាមបំណងនៃអំណាចនៃសេចក្តីប្រាថ្នាណាទៀតនឹងសំបីកំណើតនេះជាកំណើតសត្វទេវឆានហ្នឹងក៏ទៅបានដែរព្រោះអំណាចនៃតណ្ហាឃើញទេនឹងប៉ុន្តែដល់កើតទៅវាសម្បូរសម្បត្តិណាបណ្ឌិតសល់ហ្នឹងវាឧបត្ថម្ភតាមក្រោយអញ្ចឹងទៅហើយមួយនោះទៅកើតនៅក្នុងកំណើតជាគ្រុឌកើតក្នុងកំណើតគ្រុឌទៀតនឹងណាហើយមួយទៀតនោះទៅកើតក្នុងផ្ទៃនៃអត្មាស្រីនៃប្របាទកោរៈជារាជក្នុងអន្តបត្តិបរិយហ្នឹងហើយដល់បានប្រសូតមកហ្នឹងគឺជាប្របាទកោរៈជារាជនេះណាដែលបានមកជាព្រះអនន្តនេះណាប្របាទកោរៈជារាជនឹងឯងដែលគ្រប់គ្រងរាសាព្រះវិធុរៈបណ្ឌិតណាស្រឡាញ់ណាស់ហ្នឹងហើយក្រុមទីដែលបានទៅកើតជាព្រះអិនហ្នឹងព្រះអិនហ្នឹងបានមកជាព្រះអនុរុទ្ធនឹងព្រះអនុរុទ្ធច្រើននៅទៅជាព្រះអិនហ្នឹងហើយអ្នកដែលបានទៅកើតជាវរុណៈនិកាជហ្នឹងគឺបានមកជាព្រះសិរីបុត្រទាំងបានមកជាព្រះសិរីបុត្រណាមានភរិយាឈ្មោះវិមលាវិមលាហ្នឹងគឺបានមកជាអវលវណ្ណាទាំងបលវណ្ណាក្នុងកាលហ្នឹងជាភរិយារបស់វរុណៈនិកាជគឺព្រះសិរីបុត្រណាបលវណ្ណាឆ្លាប់ជាភិយារបស់ព្រះអនន្តក៏មានពីមុនមកណាទៀតក្នុងមុទុលក្ខណាជាដកហ្នឹងមុទុលក្ខណាហ្នឹងបលវណ្ណាហ្នឹងហើយព្រះជាដែលជាព្រះស្វាមីហ្នឹងគឺព្រះអនន្តហ្នឹងហើយតែក្នុងវិធុរៈជាដកនេះគឺវិមលាដែលជាម៉ែស្រីរបស់វរុណៈនិករាជហ្នឹងវរុណៈនិករាជបានមកជាព្រះសិរីបុត្រណាវរុណៈនិករាជឆ្លងវិមលាណាណាមាននាងនិកកញ្ញាកូនកំមុំមួយនោះឈ្មោះអរន្តតៃណាណាអេតិញទូរោណូចន្ទោតស្អីណាហើយក្នុងកាលនោះមានបណ្ឌកយៈបណ្ឌកយៈបានមកជាឆមមាណាហើយបណ្ឌកយៈមានសេះសេះសន្ធប់មโนមេមួយដែរសេះសន្ធប់មโนមេហ្នឹងបានមកជាសេះសន្តកៈជំនីនាំព្រះអង្គព្រះបរមពុរិស័ទចេញទៅបួសហ្នឹងណាណេសោជាតិឲ្យហើយចម្លែងទូអង្គឲ្យហើយណាហើយណែដែលកដុំទីបានទៅកើតជាស្ដេចគ្រុឌហ្នឹងបានមកជាព្រះមោគលានទៀតហ្នឹងហើយដល់ទៅបានអញ្ចឹងទៅពេលមួយអ្នកទាំង4ហ្នឹងរក្សាឧបោសថរក្សាឧបោសថមានឧបនិស្ស័យល្អណាស់ទេណាតាមបានទៅជាព្រះអិនក៏រក្សាឧបោសថទៅជាស្ដេចនេះក៏រក្សាឧបោសថទៅជាស្ដេចគ្រុឌក៏រក្សាឧបោសថសម្រាប់កោរៈជារាជនៅក្នុងអន្តបត្តិបុរីហ្នឹងក៏រក្សាឧបោសថដល់រក្សាឧបោសថអញ្ចឹងព្រះអិនមិនចង់នៅឋានព្រះអិនទេអ៊ូអែអឹងកងណាពួកស្រីស្នំពួកទេពអក្សរណាទេពអក្សរបបោកញ្ញាច្រើនអ៊ូអែណាចុះមកក្នុងឋានមនុស្សនឹងនៅក្នុងសួនឧទជានៃបាទកោរៈជារាជនឹងហើយវរុណៈនិករាជនឹងក៏ឡើងពីពិភពនេះមករសាបោសុតនៅឋានមនុស្សក្នុងសួនឧទជានរកកន្លែងស្ងប់ស្ងាត់ដាច់គ្រុឌនឹងក៏មកដែរហើយចំណែកបាទកោរៈជារាជនេះនឹងរក្សាឧបោសថដែរមិនចង់នៅក្នុងព្រះបរមរាជវាំងនេះក៏មកសួនឧទ្យានដែរ
ដល់ពេលចេះតែដើរចុះដើរឡើងពិចារណាក្នុងអបោសុទ្ធរបស់ខ្លួននឹងទៅពិចារណាទៅសិក្ខាបទក្នុងអបោសុទ្ធនឹងអញ្ចឹងទៅមកជួបគ្នាដល់មកជួបគ្នាមានមេត្តាដល់គ្នាទាំងព្រោះស្គាល់ជាសម្លាញ់នឹងគ្នាកាលពីក្រុម2 4នាក់ទំនប់បំរុងតាបោះណាណានឹងតាបោះនឹងមិនសាបតូនចាក់ឈៀនទៅចាំព្រមមលោកបាត់ទៅហើយអត់បានដឹងថាមកជានរណាទេបើនៅក្ដុង2នេះដែលបានទៅជាអ្នកទាំង4នេះមួយជាមនុស្សមួយជាប្រអែនមួយជាស្ដេចនេះមួយជាស្ដេចជ្រុតណាណានឹងបានមកជួបគ្នាមានមេត្តាដល់គ្នាដូចជាផ្លាប់ស្គាល់គ្នាពីណាពីណីឡើយចឹងក្នុងជាតិហ្នឹងអត់ដែលឃើញគ្នាទេប៉ិនតែជាសម្លាញ់នឹងគ្នាពីជាតិមុនដល់មកជួបជុំគ្នាទៅដឹងគ្នាជួបគ្នាទៅថាជាអ្នករសាអបោសុទ្ធដូចគ្នាចាំតែចូលចិត្តគ្នាណាទៀតហ៎ក៏បានទៅជុំគ្នានៅនឹងមាត់អណោទស្រះមួយក្នុងជួនអតិជាតិហ្នឹងព្រះអិនក៏គង់នៅលើថ្មមង្គលក្នុងជួនអតិជាតិហ្នឹងទៅក៏ជែកចាក់ទួលគ្នាជែកចាក់សាក់ទួលគ្នាពីរឿងសិលណានាល្អជាងណានាបានបំច្រើនជាងអញ្ចឹងទៅក្នុងកាលនោះវរុណៈនិករាជវរុណៈនិករាជក៏បានពោលឡើងមុនណាថាបោសត្វសិលខ្ញុំគឺល្អជាងអ្នកទាំង3ហើយបំខ្ញុំច្រើនណាពីព្រោះអីពីព្រោះណាខ្ញុំមកជួបប្រជាមិត្តណាលោកគ្រុតនេះណាស្ដេចគ្រុតហ្នឹងណាឆ្លាប់តែបរិភោគពួកនេះឥឡូវខ្ញុំមកជួបហើយខ្ញុំពួតតែខឹងក្រោតប៉ុន្តែខ្ញុំអត់មានខឹងក្រោតជាមួយគ្នានឹងស្ដេចគ្រុតហ្នឹងចោះព្រោះគ្រុតតែងតែបរិភោគនេះជាអាហារប៉ុន្តែឥឡូវខ្ញុំអត់មានខឹងក្រោតទេហ្នឹងខ្ញុំថាបោសិតខ្ញុំហ្នឹងគឺបានល្អណាព្រោះការមិនខឹងក្រោតហើយក៏បានពោលឡើងថាណាពោលពីអភិវាសនៈខន្ធ័យហ្នឹងមានចំណុច3គឺថាបុគ្គលដែលមិនក្រោតនិងបុគ្គលដែលគួរក្រោតហ្នឹងមកចំណុចហ្នឹងសពរោះមិនក្រោតក្នុងកាលណាហ្នឹងមកចំណុចទៀតហ៎សូម្បីមានសេចក្តីក្រោតកើតឡើងក៏មិនញ៉ាំងសេចក្តីក្រោតហ្នឹងឲ្យប្រកបនឹងសម្ដែងជាថាបញ្ជាក់3ចំណុចហ្នឹងបានបញ្ជាក់ចុងក្រោយថាបណ្ឌិតទាំងឡាយហើយបុគ្គលនោះថាជាអ្នកស្ងប់រងប់បងចាំអញ្ចឹងបោសុទ្ធខ្ញុំហ្នឹងគឺប្រកែជាងគេណាគឺថាមិនក្រោតក្នុងបុគ្គលដែលគួរក្រោតណាទៀតដោយក្តីអត់ធន់បានណាហ្នឹងមិនក្រោតមិនខឹងទេហើយបញ្ជាក់ថាសពរោះទាំងឡាយរមែងមិនក្រោតក្នុងទីណាណាសំបីមានសេចក្តីក្រោតកើតឡើងក៏គ្រប់សង្កត់ហ្នឹងនៅសេចក្តីក្រោតនោះមិនញ៉ាំងសេចក្តីក្រោតឲ្យប្រកាសឡើងមិនប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដោយអំណាចនៃសេចក្តីក្រោតហ្នឹងណាហ្នឹងបណ្ឌិតហើយនៅបកលនោះថាជាអ្នកស្ងប់រងាប់អញ្ចឹងស្ដេចគ្រុឌតវ៉ាឡើងទេបោសុទ្ធខ្ញុំគ្រាន់ដើរជាងនឹងទីព្រោះខ្ញុំមកបានជួបអ្នកដែលជាចំណៃឆ្ងាញ់របស់ខ្ញុំប៉ុន្តែទោះជាខ្ញុំឃ្លានយ៉ាងណាក៏ដោយក៏ខ្ញុំមានអំណត់អត់ធន់នឹងអំណត់អត់ធន់មិនប្រព្រឹត្តទៅដើម្បីធ្វើនៅអំពើអាក្រក់ប្រោះខែតែអាហារបរិភោគទេហើយក៏បានពោលនៅប្រតិថាដែលមានសេចក្តី5ចំណុចក្នុងគាថារបស់ស្ដេចគ្រុឌណាស្ដេចគ្រុឌតែបានឲ្យជាព្រះមោគលានណាណាបានពោលបញ្ជាក់ថាសូមបីពោះខ្ញុំខ្វះខាតមានការស្រេកឃ្លានក៏ដោយប៉ុន្តែខ្ញុំមានសេចក្តីអត់ខុនហ្នឹងក៏បញ្ជាក់ពីសេចក្តីអត់ខុនព្រោះការស្រេកឃ្លានហ្នឹងមួយជាអ្នកមានការវឹកហាត់សម្រួមនៅអន្ត្រីណាស់នេះពេលមានសេចក្តីជាយាមជាគ្រឿងដុតនៅកិលេសសម្ដែងប្រកាសថាដែលបានចេះចាំមកណាទៀតមានសេចក្តីជាយាមជាគ្រឿងដឹកកំណៅនៅកិលេសអានឹងទី3ទី4គឺបញ្ជាក់ថាមានការបរិភោគស្គាល់ប្រមាណនៅបាយឬក៏ទឹកនឹងស្គាល់ប្រមាណហើយ
ទី5មានការបញ្ជាក់ថាមិនធ្វើនៅអំពើអាក្រក់ព្រោះហេតុតែការបរិភោគអាហារឡើយនឹងអ្នកប្រាជ្ញទាំងឡាយហើយបុគ្គលនោះឯងថាជាអ្នកស្ងប់រងាប់ក្នុងលោកនឹងបញ្ជាក់5ចំណុចបញ្ជាក់ធម៌ដែលបានរៀនចេះមកធម៌ហ្នឹងមិនបញ្ជាក់ទៅពីរឿងខ្លួនឯងទេប៉ុន្តែថាខ្លួនឯងកំពុងតែប្រព្រឹត្តទៅតាមធម៌របស់សប្បុរសហ្នឹងដែលបានសម្ដែងមកថាទោះជាស្រីឃ្លានមានពោះនឹងឯងខ្វះខាតទៅដោយអាហារក៏ដោយក៏មានសេចក្តីអត់ធន់មានការវឹកហាត់ក្នុងរូមអេនត្រីមានសេចក្តីព្យាយាមពីគ្រឿងបិទនៅកិលេសបរិភោគបាយនឹងទឹកល្មមប្រមាណមិនធ្វើនៅអំពើអាក្រក់ព្រោះហេតុតែអាហារដែរហ្នឹងហើយមនុស្សយើងទាំងសុខចិត្តធ្វើនៅអំពើអាក្រក់ព្រោះហេតុតែការបរិភោគអាហារដើម្បីរស់មិនដឹងជាថារស់ដើម្បីអីណាទាំងហ្នឹងព្រោះបានធ្វើនៅអំពើអាក្រក់ហ្នឹងដែលជាការសម្លាប់ខ្លួនបាត់ទៅហើយហ្នឹងប៉ុន្តែប៉ិនក្នុងពេលហ្នឹងតោបាថាយីអបោសិតរបស់ខ្ញុំនេះគឺប្រកបជាច្រើនរបស់អ្នកទាំងឡាយអបោសិតរបស់ខ្ញុំនោះព្រោះខ្ញុំលះបង់នៅកាមគុណជាតិណាហ្នឹងមិនរវល់បរិភោគកាមគុណជាតិទេរសារអបោសិតហ្នឹងមកបានមកកាន់ពិភពមនុស្សហ្នឹងហើយក៏បានពោលនៅគាថាដែលមាន5ចំណុចដែរបញ្ជាក់អំពីលំអដែលអបោសិតសិលប៉ិនប្រព្រឹត្តតាមតែគាថាដែលប៉ិនបានចេះមកហ្នឹងប៉ិនបានពោលថាបុគ្គលលះបង់ដាច់ខាតនៅការលេងទាំងឡាយហ្នឹងនេះមួយចំណុចបានលះបង់នៅសេចក្តីស្រេកអក្នុងកាមគុណសម្បីកាមគុណចិត្តហ្នឹងចំណុចទី2ចំណុចទី3មិននិយាយនៅពាក្យលេះលោះសម្បីតែបន្តិចបន្តួចហ្នឹងទី4វាចាកនៅមេធនធមទី5វាចាកនៅការប្រដាប់កាយអ្នកប្រាជ្ញទាំងឡាយហៅបុគ្គលនោះថាជាអ្នកស្ងប់រងាប់វាចាកការប្រដាប់កាយនេះការប្រដាប់កាយមាន2យ៉ាងណាទៀតការប្រដាប់កាយមួយគឺប្រដាប់ដោយសាច់ឈាមបរិភោគអាហារទៅដើម្បីសាច់ឈាមនឹងឯងស្រស់ពោរថងមួយទៀតប្រដាប់កាយដោយការកម្រងគ្រឿងក្រអូបជាដើមហ្នឹងគឺប្រអិនបានពលសេចក្តីហ្នឹងមាន5ចំណុចហ្នឹងនៅលះបង់នៅការលេងផ្សេងៗដែលជាការលេងដោយកាយដោយវាចាយ៉ាងណាក៏ដោយទី2លះបង់សេចក្តីត្រេកអរក្នុងកាមគុណទី3បានលះបង់នៅការនិយាយលេះលោះសំបីតែបន្តិចបន្តួចទី4វាចាក់នៅនៃធនធានទី5លះបង់នៅការប្រដាប់កាយហ្នឹងអ្នកប្រាជ្ញហើយបុគ្គលនោះថាជាអ្នកស្ងប់រងាប់ក្នុងលោកបាទកោរៈជារាជតាយីអបោសិតសិលខ្ញុំណែលះបង់នៅសេចក្តីកង្វល់កង្វល់ក្នុងរាជកិច្ចឆាប់គ្រប់ខ្ញុំអត់កង្វល់ក្នុងរាជកិច្ចហ្នឹងទេហើយបានសរសើរនៅការមិនកង្វល់នឹងឯងដោយពោលជាប្រតិថាឡើងទៀតហ្នឹងបានពោលជាប្រតិថាថាបុគ្គលកំណត់ដឹងនៅកិលេសកាមនិងវត្ថុកាមដោយបរិញ្ញាហើយក៏បានវាចាកនៅកិលេសកាមនិងវត្ថុកាមនោះអ្នករាជជននោះឯងគឺអ្នកប្រាជ្ញហៅថាជាអ្នកមានខ្លួនបានវឹកហាត់ដោយល្អមានខ្លួនមាំតំលះបង់នៅតណ្ហាដែលប្រកាន់ថាជារបស់យើងមិនមាននៅសេចក្តីសង្ឃឹមថាជាអ្នកស្ងប់រងាប់ក្នុងលោកនឹងគេថារបស់របស់កោរៈជារាជដែលមានសេចក្តីអញ្ចឹងលះបង់នៅកិលេសកាមអលេសកាមនោះវាកិលេសហើយណាលះបង់នៅវត្ថុកាមនឹងវត្ថុកម្មហ្នឹងគឺលះបង់នៅសេចក្តីត្រេកអរក្នុងវត្ថុកម្មលះបង់ហ្នឹងដោយបរិញ្ញាបរិញ្ញាវាមាន3ទៀតញាតបរិញ្ញាគឺកំណត់ដឹងនៅបរមត្ថធម៌ជាសភាវៈ
ហ្នឹងហើយតេរណបរិញ្ញាហ្នឹងឃើញទោសនៃសភាវៈធម៌ហ្នឹងហើយលះបង់លះបង់នៅសេចក្តីត្រេកអរពេញចិត្តហ្នឹងគឺបហានៈបរិញ្ញាបរិញ្ញាវាមាន3ណាទៀតញាតបរិញ្ញាគឺកំណត់ដឹងរូបធម៌និងនាមធម៌ព្រមដោយបច្ច័យតេរណបរិញ្ញាឃើញទោសមិនទៀងជាទុកជាអនត្តារបស់សង្ខារធម៌ហ្នឹងបហានៈបរិញ្ញាលះបង់ឆន្ទរាគៈសេចក្តីត្រេកអរហ្នឹងនឹងប្រកាសថាបាទកោរៈចរិយពោអញ្ចឹងអ្នកប្រាជ្ញហើយនិរិយជនដែលកំណត់ដឹងនៅកិលេសកម្មនិងវត្ថុកម្មនឹងឯងថាជាអ្នកវឹកហាត់អប់រំទូមានខ្លួនមានខ្លួនមាំតំល្អប្រតិចារនៅតណ្ហាដែលប្រកាន់ថាជារបស់យើងអាការប្រកាន់ថាអ្វីៗជារបស់យើងអានឹងគឺតណ្ហាណាគេតាមពិតយើងវាអត់មានទេជាសត្វជាបុគ្គលអត់មានទេនៅពេលណាដែលថានេះរបស់យើងនោះរបស់យើងនឹងគឺត្រូវដឹងថាតណ្ហាហើយជានាមធម៌ហើយដែលទៅព្រះនិព្វាននោះគឺការរំលត់នៅតណ្ហានឹងឯងនឹងតណ្ហកយោសព្វតុខੰជានិតិណាការអស់ទៅនៃតណ្ហាឈ្នះអស់នៅទុកចំពោះណាវាអត់មានខ្លួនយើងណាទៅនិព្វានតាមដែលយើងឆ្លាប់ប្រកាន់តែមានខ្លួននឹងទេប៉ុន្តែនៅពេលប្រកាន់តែខ្លួនយើងគឺសកាយៈចិត្តិនៅពេលប្រកាន់ថាអ្វីៗជារបស់យើងអានឹងតណ្ហាខ្លួនវានៅតែអត់ដដែលប៉ុន្តែដល់ទៅពេលលះសកាយៈចិត្តិឬលះតណ្ហាវាអត់មានខ្លួនយើងក្នុងលោកនេះវាអត់មានអ្វីជារបស់យើងនឹងនេះឯងគឺជាដំណើរដែលត្រូវទៅព្រះនិព្វាននោះនឹងបាទកោរៈពរិយលើកឡើងនៅប្រតិថានឹងសរសើរពីអបោសិតបោសិតរបស់ព្រះអង្គនឹងឯងត្រង់ការលះបង់នៅសេចក្តីកង្វល់អញ្ចឹងទៅម្នាក់ៗសិតតែសរសើរគុណអបោសិតតែរៀងខ្លួនព្រះអិនក៏បានសួរថាព្រះអង្គដែលជាស្ដេចក្នុងស្រុកមនុស្សហ្នឹងអញ្ចឹងតើមានអ្នកប្រាជ្ញបណ្ឌិតដើម្បីគេទៅឆៃនៅក្នុងសេចក្តីនេះឲ្យពួកយើងទេមានហ្នឹងគឺវិខុរៈបណ្ឌិតជាទីត្រេកអរនៃស្ដេចក្នុងចម្ពូទ្វីបអត់មានអ្នកណាប្រៀបស្មើបានទេអញ្ចឹងក៏បាននាំតែអិននាំស្ដេចគ្រុឌនាំស្ដេចនេះហ្នឹងចូលទៅក្នុងកន្លែងធម្មសភាក៏បានអញ្ជើញព្រះរិទ្ធុរៈបណ្ឌិតឲ្យឡើងកាន់ធម្មាសនៈវិនិច្ឆ័យចក្តីព្រះរិទ្ធុរៈបណ្ឌិតហ្នឹងបានសាកសួរតើគ្រប់ព្រះអង្គនឹងឯងមានបញ្ហាយ៉ាងណាសូមឲ្យបានរៀបរាប់អំពីបញ្ហាដែលបានជជែកគ្នាហ្នឹងមកទូសង្គមបានស្ដាប់ទៅអាចវិនិច្ឆ័យបានក្នុងពេលហ្នឹងឯងដែលស្ដេចនេះវរុណៈនេករាជហ្នឹងពោលសរសើរពីអធិវាសនៈខន្តីអានឹងសង្ខេបខ្លីៗមកណាទៀតខ្ញុំហើយបានស្ដេចគ្រុឌហ្នឹងស្ដេចគ្រុឌហ្នឹងពោលសរសើរពីអីស្ដេចគ្រុឌស្ដេចគ្រុឌពោលសរសើរពីអីទៅសរសើរអំពីការមិនធ្វើបាបព្រោះមានអាហារជាហេតុហ្នឹងនឹងសរសើរពីការមិនធ្វើនៅអំពើអាក្រក់ព្រោះហេតុតែការបរិភោគអាហារប៉ែនបរិភោគព្រះអិនសរសើរអំពីអីប៉ែនប៉ែនសរសើរពីការលះបង់នៃកាមគុណហ្នឹងហើយព្រះជាបាទកោរៈពរិយសរសើរពីអីសរសើរពីការដែលមិនមានកង្វល់ដូច្នេះទៅព្រះបរមពុរិស័ទក៏វិនិច្ឆ័យថាអបោសិតរបស់ព្រះអង្គនេះគឺមានផលស្មើស្មើគ្នាភាសិតដែលព្រះអង្គទាំង4អង្គបានពោលហើយគឺសត្វតែជាសុភាសិតអត់មានទុក្ខភាសិតទេប្រៀបបីដូចជាកម្មរតេះដែលប្រជុំចូលទៅក្នុងដុំរតេះអញ្ចឹងគឺជាសុភាសិតទាំង4ព្រះអង្គអបោសិតរបស់ព្រះអង្គមានផលដូចគ្នាអញ្ចឹងទៅទាំង4អង្គហ្នឹងសប្បាយរីករាយមែនទេសប្បាយរីករាយហ្នឹងបានដឹងថាជាអ្នកប្រាជ្ញក្នុងការវិនិច្ឆ័យសេចក្តីហ្នឹងពេញចិត្តរីករាយហ្នឹងព្រះអិនបានដូចជាសម្ពុតទុកលផោះមានពួរខៀវដោយការជូខៀវអញ្ចឹងតែសាច់មុតល្អណាស់អត់មានចាត់ខ្លាំងបានទេហើយវរុណៈនេះអក្រិចដូចជាកែវមណីណារឿងរ៉ាវ
រឿងរ៉ាវដែលនាងវេមលីបាត់កែវមណីហ្នឹងហើយបានសាកសួរណាសាកសួររហូតដល់ទៅចង់បានបេះដូងវិញធុរៈបណ្ឌិតហ្នឹងមកទីវរុណៈនិករាជបូជានៅកែវមណីបូជាព្រះវិធុរៈបណ្ឌិតហ្នឹងទៀតបូជាព្រះធម៌ហ្នឹងហើយស្ដេចគ្រុឌហ្នឹងបូជាផ្កាមាសទៀតផ្កាមាសហ្នឹងមាន100ចតប់ផ្កាមាសហើយមានលំអងគេសរសិតតែសម្រាប់ដល់កែវទាំងអស់បូជាដល់ព្រះវិធុរៈបណ្ឌិតបាទតរៈភិរិយបូជាគោ1000ស្រុកស្ួយតែអត់ចម្រែងព្រះគោវិញពលរដ្ឋកាន់7ទាំងសូមមកការផ្សាយសង្គមប្រជុំ3នៅសត្រាដាសិរតនៈដល់អង្គរំសូមស្គាល់នៅលោកដល់ស្រីទៅរកការក្រែងចាប់ថ្ងៃនៅខែវិញសូមសមាជិកផ្សាយសង្គមកណាគុណចាស់គ្រប់ព្រះអង្គគូជាទីគោរពជ្រះថ្លានឹងកត់ត្រាក្នុងចិត្តនឹងសូមគោរពលោកគ្រូបងដែលបានបង្ហាត់បង្រៀនព្រះធម៌ធ្វើឲ្យសាលារៀនស្ថិតស្ថានថែបានតម្រងយើងនោះបានគ្រប់ទឹកទៅដោយបណ្ឌិតសាស្ត្រាចារ្យក្នុងវសាឬក៏ក្នុងរដូវប្រាំងនឹងសូមគោរពញាតិញោមបងប្អូនស្រីប្រុសទាំងអស់ដែលបានជំនុំបំរុងឧបត្ថម្ភនឹងកិច្ចការនេះសពគ្រប់ទាំងអស់ទាំងកម្លាំងក្រមទាំងកម្លាំងកាយជាពិសេសគឺកម្លាំងសទ្ធាដែលបាននិមន្តឲ្យជាណាសិក្សាព្រះធម៌ស្នេហ៍នៅក្នុងថ្ងៃនេះខ្ញុំមកកាលាណាស់នឹងសំដៅនៅព្រះវិធូរៈជាដកជាបន្តមានចំនួនតូនស៊ីនៅវត្តភ្នំបន្ទាយឈ្មោះសម្រាយសំទូលលោកគ្រូពីរឿងដែលគេនិយាយថាប្រពុតទៅរូបមិនបានអភិស័យថាមិនពេញលក្ខណៈចិត្តព្រះណាហើយយ៉ាងទៀតខ្ញុំបានលើកខ្លះថាអភិស័យព្រះពុទ្ធបានតែទាំងពីរនេះមានលក្ខណៈត្រូវធ្វើយ៉ាងណាឲ្យបានត្រឹមត្រូវតាមពុទ្ធសាសនានិងខំរៀនធម៌ស្ដាប់ធម៌ឲ្យបានច្រើនទៅណានឹងរៀនធម៌ស្ដាប់ធម៌ទៅគឺខ្ញុំមិនបាច់ខ្លៅទេចំនួននេះនឹងបានយល់ដល់ខ្លួនឯងណាយើងស្ដាប់ធម៌យ៉ាងរៀនធម៌ទៅយើងដឹងថាយ៉ាងម៉េចប្រពុតយ៉ាងម៉េចប្រធម៌យ៉ាងម៉េចប្រសង់នឹងហើយវិធីការដែលប្រព្រឹត្តទៅក្នុងពុទ្ធាវិស័យនេះមានទិសដៅយ៉ាងណាដែលធ្វើនឹងហើយតែយើងអាចយល់ដឹងបានមកពីយើងយល់ត្រង់ដែលថាមហាកុសលដែលប្រព្រឹត្តទៅក្នុងបញ្ញកិរិយាវត្ថុនេះប្រកិច្ចការងារដែលប្រព្រឹត្តទៅក្នុងទានក្តីក្នុងសិលក្តីក្នុងភាវនាក្តីក្នុងការស្ដាប់ធម៌ក្តីចំដៃធម៌សពគ្រប់ទាំងអស់ហ្នឹងគឺវាសម្រាប់ដោយមហាកុសលសម្ដីណាមួយដែលប្រព្រឹត្តទៅហ្នឹងអញ្ចឹងនឹងជាកុសលពុទ្ធដែលត្រូវអប់រំដែលត្រូវចម្រើនដែលត្រូវប្រព្រឹត្តកាលណាបើយើងជឿដល់មហាកុសលហ្នឹងហើយយើងអាចយកមកវិនិច្ឆ័យបានហើយនៅក្នុងកិច្ចការងារដែលយើងប្រព្រឹត្តធ្វើប្រចាំថ្ងៃឬក៏ការចាត់ចែងរៀបចំនៅពិធីការយ៉ាងណាយ៉ាងណាអានឹងវាតេកទំនឹងការដែលយើងសិក្សារៀនសូត្រឲ្យបានច្រើន
ហើយយើងជាដូនទីត្រាប់នោះវានៅក្នុងដំណើរផ្លូវដែលតម្រង់ទៅរកទិសដៅហ្នឹងហើយគឺការសិក្សារៀនសូត្រឲ្យបានចេះដឹងព្រះពុទ្ធវចនៈច្រើនជាទីបំផុតយើងនឹងបានយល់ឡើងពីរឿងពុទ្ធវិស័យហ្នឹងតើគេធ្វើហ្នឹងដើម្បីអីអានឹងវាអាចយល់បានមកទៀតហ្នឹងហើយបញ្ហានេះក៏ឆ្លប់មានការបកស្រាយឆ្លើយជាច្រើនហើយចេះនឹងទុកឱកាសឲ្យដូនទីនឹងបានសិក្សាស្វែងយល់ទៅមិនយល់តែក្នុងបញ្ហានឹងប៉ុណ្ណឹងទេបញ្ហាផ្សេងផ្សេងទៀតក៏កាន់ទៅយល់បានច្រើននឹងទុកលទ្ធភាពឲ្យខំប្រឹងស្ដាប់សិក្សារៀនសូត្រណាដើម្បីឲ្យបានទៅជាឧបាសិកាល្អគឺជាអ្នកប្រឹងប្រែងសិក្សានៅព្រះពុទ្ធសាសនានឹងអស់ណាហើយនៅក្នុងវិធូរៈជាដកនឹងខ្ញុំសក្តានាខ្ញុំបានតាមសំដែងបាននៅវគ្គរួចហើយណាអំពីការដែលព្រះវិធូរៈបណ្ឌិតជាព្រះបរមពុរិស័ទនឹងបានវិនិច្ឆ័យក្តីរវាងព្រះអង្គស្ដេចមេស្ដេចក្រឹតហើយនឹងព្រះរាជាក្នុងអន្តបត្តិបុរីព្រះបាទសរភរាជនឹងហើយក្នុងកាលនោះស្ដេចទាំង4នឹងក៏មានប្រតិយត្រេកអររីករាយបានបូជានៅព្រះគោគឺការបកស្រាយនៅបញ្ហាធ្វើឲ្យព្រះអង្គទាំង4អង្គនឹងសពរាជអត្រតីខាងណាស់ទទួលស្គាល់ថាជាបណ្ឌិតឆ្លាតឆ្លេះក្នុងអត្តក្នុងធម៌ជាពិតប្រាកដព្រះអង្គបានបូជាដោយសម្ពុទ្ធុកលផលមានពរដោយចិត្តការឈប់ភៀវសັດមត់ល្អណាស់ដែលមិនអាចកាត់ថ្លៃបានក្នុងតម្លៃគ្រប់មនុស្សយើងនេះទេឯចំណែកស្ដេចគ្រុឌនោះក៏បានបូជាទៅដល់កាមេះ100តបកនឹងមានពេសរខាងក្នុងហ្នឹងវាចិត្តទៅដល់កែវកំតិចកែវច្រើនប្រការឯចំណែកវរុណៈនេក្រេកស្ដេចនេះនោះក៏បានបូជាដល់កែវមณีដែលគ្រួនមានប្រកដីយកជាប់ជាមួយនឹងខ្លួនមានពាក់នឹងកជាដើមផ្នែកព្រះជាដែលជាម្ចាស់ព្រះវិធូរៈបណ្ឌិតស្ទាល់នឹងក៏បានបុជាទៅដល់សម្បត្តិមនុស្សមានទឹកដីជាច្រើនកដែងហើយនឹងមានអាចមកដល់មានទូណាណាការរួចនៅវគ្គហើយហើយសំខាន់ក្នុងវគ្គមុនហ្នឹងដែលយើងគូសិក្សាក្នុងការបកស្រាយរបស់ព្រះរាជទាំង4ព្រះអង្គដែលសម្ដែងអំពី
ឧបោសថសិលរៀងរៀងខ្លួននឹងឯងទ្រង់បានកំណត់ថាបានបន់ច្រើនមានផលមានអានិសង្សច្រើនណាស់មកអំពីព្រះអង្គនឹងបានប្រព្រឹត្តបដិបត្តិយ៉ាងណាក្នុងឧបោសថសិលរបស់ព្រះអង្គនឹងទេវរុណៈអ្នកគ្រូចនឹងបានសម្ដែងនៅអភិវិសនៈខន្ធីនឹងក្រោកខឹងនឹងស្ដាច់គ្រុតដែលជាធម្មតាតែងតែជាបច្ចាមិត្តព្រោះយកនេះនឹងជាចំណីអាហារហើយជាអាហារយ៉ាងឆ្ងាញ់ប៉ុន្តែវរុណៈអ្នកគ្រូចនឹងមិនក្រោកខឹងនៅពេលដែលបានជួបនឹងក្នុងការដែលបានរក្សាបោសិទ្ធិសិលព្រមដោយអតិវិសនៈខន្ធីអញ្ចឹងកំណត់ថាបោសិទ្ធិសិលរបស់ព្រះអង្គនឹងស្រើមជាងគេប៉ុន្តែបើទៅស្ដាច់គ្រុឌក៏បានសរសើរអំពីការដែលព្រះអង្គមិនប្រព្រឹត្តធ្វើនៅអំពើអាក្រក់ព្រោះការបរិភោគអាហារជំដីបានឃើញនៅដែលជាចំណីអាហារឆ្នាំរបស់ខ្លួននឹងយ៉ាងណាតែថាមិនធ្វើនៅអំពើអាក្រក់ព្រោះតែតែអាហារដល់បានសរសើរបោសិទ្ធិសិលនឹងថាប្រសើរហើយចំណែកព្រះអិនក៏សរសើរបោសិទ្ធិសិលរបស់ព្រះអង្គព្រោះបានលះបង់នៃកាមគុណចិត្តលះបង់នៅទេពបុរីដែលបានចុះជាឋានទេវលោកនឹងមកកាន់ដែនដីមនុស្សដើម្បីក្តីស្ងប់ស្ងាត់ហើយចំណែកសម្បត្តិកោរៈភិរិយក៏បានសរសើរអំពីការដែលមិនមានកង្វល់ក្នុងរាជកិច្ចផ្សេងៗហើយទ្រង់រក្សាបោសតសិលនឹងដោយឧបនិស្ស័យនៃព្រះជាទាំង4ព្រះអង្គនេះឆ្លាក់ជំនិតសម្លាញ់នឹងគ្នាពីជាតិមុននោះបានជាមេត្តាចិត្តនឹងកើតឡើងដល់គ្នានឹងគ្នានឹងលឿនរហ័សរហូតដល់ទៅនាំគ្នាចូលមកកាន់ធម្មចក្រាដើម្បីព្រះបរមពុរិស័ទព្រះវិធុរៈបណ្ឌិតវិនិច្ឆ័យសេចក្តីអំពីបោសិទ្ធិរបស់ព្រះអង្គទាំង4ហ្នឹងដោយសេចក្តីវិនិច្ឆ័យឲ្យស្មើគ្នាតែព្រៀបដូចដូចជាកម្មរតេះដែលប្រជុំចូលក្នុងដុំរតេះតែមួយជាមួយគ្នាមានផលស្មើគ្នាដែលធ្វើឲ្យតរាជាទាំង4សบายតទៅបូជាព្រះធម៌ហើយបន្តទៅក្នុងវគ្គបន្តហ្នឹងគឺនិយាយអំពីវរុណៈនិគ្រោចនឹងដែលបានត្រឡប់ទៅឋានទីជុំនៃវិញ្ញហ្នឹងក៏បានទៅជួបនឹងមហេសីគឺព្រះនាងវិមលាវិមលាហ្នឹងបានមកជាព្រះនាងឧបលវណ្ណាណាចឹងឧបលវណ្ណាហេរីហើយវរុណៈនិករិយហ្នឹងបានមកជាព្រះសិរីវត្តណាហ្នឹងក្នុងជាតិកំណើតហ្នឹងជាភរិយាស្វាមីនឹងគ្នាព្រះសិរីវត្តនឹងឧបលវណ្ណាហើយដោយបានប្រកាសនឹងជំរាបហើយស្ដេចគ្រុឌបានមកជាព្រះមហានុគលានតែឯងបានមកជាព្រះអនុរុទ្ធហើយព្រះជាកោរៈភិរិយបានមកជាព្រះអនន្តនឹងក្នុងជាតិមុនហ្នឹងក៏ជាអ្នកចិត្តដឹកនឹងគ្នាក្នុងកាលដែល
្រនាងវិមលីមិនឃើញកែវមលីរបស់ស្វាមីក៏បានសាកសួរទៅស្ដេចវរុណៈនៃអគ្គរាជក៏បានទៅប្រាប់អំពីដំណើររបស់ខ្លួនដែលបានរក្សាបោសតុសិលហើយក៏បានទៅតាមឋានមនុស្សបានជួបនឹងស្ដេចគ្រុឌបែនព្រមទាំងស្ដេចមនុស្សក្នុងអិនតបតបុរីក៏បានសរសើរអំពីបោសតុសិលរៀងខ្លួនទីទៅមិនដាច់ស្រេចក៏បានចូលទៅរកវិធូរៈបណ្ឌិតវិធូរៈបណ្ឌិតគឺជាបណ្ឌិតដែលជាទីស្ងប់ស្ងៃនៃស្ដេចទាំងឡាយក្នុង101នគរកាលដែលវិធូរៈបណ្ឌិតសម្ដែងធម៌ហើយស្ដេចទាំង101នគរនោះមិនចង់ត្រឡប់ទៅកាន់នគររបស់ខ្លួនវិញឡើយព្រោះបែបដូចជាដំរីដែលត្រូវមុនដែលគេដេញពិនរៀងមុនគឺជាប់ចិត្តនឹងសម្លេងចិត្តនោះយ៉ាងណាប្រជាក៏ជំពាក់ចិត្តនឹងអត្តរស់នៃព្រះធម៌ព្រមដោយសម្លេងពីរោះរបស់វិធូរៈបណ្ឌិតសរសើរវិធូរៈបណ្ឌិតចាប់ទុកទៅបានរៀបរាប់អំពីកាលដែលព្រះវិធូរៈបណ្ឌិតវិនិច្ឆ័យអានិសង្សនៃតោសតសិលធ្វើឲ្យព្រះជាមានរបាទកោរៈជាទីតអានស្ដេចក្រឹតនឹងយើងនេះវរុណៈលក្ខរេតនឹងបានពោលហើយដល់វិមលាជាហេតុស្ដីមានស្រីជ្រះខ្លាបានបូជានៅប្រាជ្ញារបស់វិធូរៈបណ្ឌិតនឹងឯងទៅដល់កថាផ្សេងហើយវរុណៈលក្ខរេតក៏បានរៀបរាប់អំពីតអាននោះបូជាអីស្ដេចក្រឹតបូជាអីនៅបាទកោរៈភិរិយនឹងបូជាអីឯដល់តែខ្លួនព្រះអង្គឯងនឹងក៏បានបូជានឹងកែវមណីនោះទៅហើយក្នុងកាលនោះព្រះនាងវិមលាដែលជាម៉ែស្រីនៃព្រះបាទវរុណៈនៃអគ្រីមិនទល់អ្វីអំពីការបូជាព្រះគោដល់កែវមណីរបស់ព្រះស្វាមីនោះទេក៏មានបំណងប្រាថ្នាចង់បានស្ដាប់ពួររបស់វិធូរៈបណ្ឌិតចង់ឲ្យវិធូរៈបណ្ឌិតមកកាន់ពិភពរបស់ខ្លួនណាចង់ឲ្យវិធូរៈបណ្ឌិតហ្នឹងមកប៉ុន្តែមិនដឹងជាត្រូវឲ្យវិធូរៈបណ្ឌិតហ្នឹងបានមកយ៉ាងណាក្នុងកាលនោះគិតរកមធ្យោបាយចោះឡើងចឹងទៅរកឧបាយមិនបានល្អស្រួលបួលសោះក៏ចេះតែសំរែងសំរាយស្គាំងស្គមហិតលហៃបាយមិនបានទឹកមិនឆ្ងាញ់ចំណេកក៏មិនសូវជាលក់រហូតដល់រូបរាងកាយនឹងស្គាំងស្គមទៅអាការៈផ្លែកយ៉ាងនេះឯងដែលវរុណៈអ្នកគ្រីដែលមានសេចក្តីស្រឡាញ់ស្នេហាចំពោះភរិយាដ៏ខ្លាំងក្លាក៏បានសាកសួរអំពីអាការៈមិនស្រួលក្នុងកាលនោះព្រះនាងវិមលាក៏គិតឃើញមធ្យោបាយមួយថា
មានបំណងប្រាថ្នាចង់បានបេះដូងវិធូរៈបណ្ឌិតក្នុងគំនិតគឺគិតថាបេះដូងហ្នឹងគឺជាតួបញ្ញារបស់វិធូរៈបណ្ឌិតហ្នឹងឯងប៉ុន្តែក៏បានពោលថាចង់បានហត្ថរតីគឺបេះដូងវិធូរៈបណ្ឌិតប្រកបដោយធម៌បើមិនបានទេខ្ញុំម្ចាស់នឹងចៃជីវាមិនបាននៅជាមួយរៀមរាជាទឹកប្រកបកាលដែលវរណៈនិករេតនឹងពោលឡើងថាបើមហេសីអូនចង់បានព្រះចិត្តប្រចាំទៅនឹងបានមើលឃើញព្រះចិត្តប្រចាំនោះយ៉ាងណាតែថាវិធូរៈបណ្ឌិតនេះកុំចាំបាច់ពោលថានឹងនាំយកមកបាននោះគ្រាន់តែឃើញហ្នឹងក៏លំបាកដែរហ្នឹងក្រំតែប៉ុណ្ណឹងហើយសេចក៏ប្រាស់ភីងដែលស្នងដាក់វិរុណៈនិករេតហើយរៀងកាប់មុខបន្តិចទៅនឹងគ្រេឈប់ពោលស្ដីអីទាំងអស់ហ្នឹងធ្វើឲ្យវរណៈនិករេតណាឯងលំបាកចិត្តដកដង្ហើមធំពីជប់ជីវិតដើរចេញអំពីបន្ទប់ទៅមានសេរីហ្នឹងមកក្រៅនឹងកាលនោះបត្រីឈ្មោះនាងអេរិនអ៊ីរ៉ាំតតៃណាអ៊ីរ៉ាំតតៃណាអ៊ីពេញទួរោណូចន្ទួតតស្អីអ៊ីរ៉ាំតតៃហ្នឹងមិនឃើញព្រះតមានវិភាកទ្រង់ប្រកាសតជាតិមកជាអ្នកណាទេចំណងជាក្នុងពេលហ្នឹងមិនបាននៅស្រុកមនុស្សហ្នឹងមិនដឹងជានៅឋានណាណាព្រោះសង្សារវដ្តមិនទៀងទាត់ហ្នឹងក្នុងជាដកហ្នឹងមានអ្នកខ្លះដែលមិនឃើញមានតជាតិមកជាអ្នកណាព្រះអង្គមិនបានប្រកាសតាមប្រជុំគណៈសម្បត្តិគិតមើលចំណងជាអ្នកហ្នឹងមិនបាននៅក្នុងកំណត់មនុស្សហ្នឹងវាអាចនៅក្នុងអបាយភូមិក៏អាចឬក៏នៅក្នុងទីកន្លែងណាដែលមិនប្រកាសតែព្រះអង្គមិនបានប្រកាសណាក្នុងកាលនោះអ៊ីរ៉ាន់តតៃជាបត្រីរបស់វរណៈនិករេតអាចសូមជម្រាបថានេះណាដែលមានរិទ្ធយ៉ាងអញ្ចឹងគឺអាចនិមិត្តខ្លួនមានរូបរាងដូចជាមនុស្សហើយស្អាតបាតស្រស់បោះយ៉ាងណាយ៉ាងណាទៅតាមបញ្ញារិទ្ធរបស់ខ្លួនណាទេហ្នឹងវិរន្តតៃនឹងដែលបាននិមិត្តជាស្ត្រីមានរូបរាងស្អាតបាតមានខ្លួនប្រាណដៃជើងដូចជាមនុស្សដូចជាទេវតាគឺស្អាតណាស់បានចូលមកគាត់បិតាឃើញបិតាមានទឹកមុខសបសពូនដូចជាការឈូកដែលគេកាត់ដាច់ចាក់តោងខ្ញាំដោយមរៀងដៃហាលថ្ងៃស្ងួតសបសពូនអញ្ចឹងក៏បានទូលសួរបិតាថ្ងៃនេះហេតុអ្វីក៏បិតាមានទុក្ខសបសពូនស្ងប់ស្ងួតទូលសាសគ្រប់អញ្ចឹងទៅបិតាក៏បានរៀបរាប់អំពីម្ដាយរបស់កូនស្រីនឹងឯងមានបំណងប្រាថ្នាចង់បានហត្ថរតីវិធូរៈបណ្ឌិតតែឲ្យបិតានឹងបានវិធូរៈបណ្ឌិតនឹងមកយ៉ាងណាដើម្បីនឹងបានបេះដូងបណ្ឌិតយ៉ាងនេះនោះ
សំបីតែការបានឃើញបានជួបក៏មិនជាការងាយផងព្រោះវិធូរៈបណ្ឌិតនៅក្នុងការគ្រប់គ្រងរបស់បាទកោរៈជារីព្រមដោយស្ដេច101ក្នុងចម្ពោះទ្វីបណាចឹងហ្នឹងប្រកបតស័ព្ទវិធូរៈបណ្ឌិតហ្នឹងដើម្បីទៅក្នុងចម្ពោះទ្វីបគឺសំបីតែជីវិតក៏ហ៊ានលះបង់មិនទល់នៅពាក្យមុសាឡើយនឹងលបៃណាទៀតហើយនឹងជាអ្នកប្រាជ្ញដែលយល់សេចក្តីនៃព្រះធម៌នាំការរៀបរាប់របស់វិរុណៈនេក្រេតឲ្យដល់សូនស្រីយ៉ាងនេះសូនស្រីក៏នឹកអាណិតបៃតាមានបំណងចង់ជួយបៃតាហើយចង់សម្រេចបំណងប្រាថ្នារបស់មេត្តាក៏បានចូលទៅជួបនឹងមេត្តាមេត្តាក៏បានរៀបរាប់ឲ្យកូនស្រីនឹងបានដឹងពីបន្ថែមដូចដែលវរុណៈនេករាជបានសាងសັບប្រាប់ហើយអញ្ចឹងហើយក្នុងការនឹងនាងអេរន្តតីក៏បានចេញមកជួបបិតាបិតានឹងក៏អង្វរកូនឲ្យជួយនៅក្នុងសេចក្តីនេះនឹងទោះជាកូននឹងឯងបានអ្នកណាក៏ដោយដែលអាចនាំយកនៅហប្រតិយវិធុរៈបណ្ឌិតប្រកបដោយធម៌បានគឺឲ្យកូននឹងឯងព្រមទទួលយកអ្នកនឹងជាសាមីទៅនឹងបិតានឹងឯងឲ្យយកបាល់កូនស្រីអញ្ចឹងកូននឹងអណិតបិតាអណិតមេត្តាក្នុងពេលហ្នឹងក៏ប្រដាប់កាយាស្អាតបានក៏បានចិញ្ចាអំពីពិភពនេះនឹងចិញ្ចាអំពីពិភពនេះភពនេះហ្នឹងនៅក្រៅបាតទឹកណាចឹងបាតទឹកប៉ុន្តែមិនដឹងនៅដល់ណាទៀតទេនឹងប៉ុន្តែជាទីកន្លែងមនោរម្យណានេះហ្នឹងវាមានច្រើនជាងពូនឹងដល់ទៅកន្លែងនេះហ្នឹងវាមានទីកន្លែងដែលនៅហ្នឹងជាកន្លែងដែលមានដើមឈើមានស្អីស្អីគ្រប់មុខប៉ុន្តែដល់ទៅពេលដំណើរផ្លូវដែលត្រូវចេញមកណាផ្លូវដែលត្រូវចេញមកឋានមនុស្សហ្នឹងត្រូវឆ្លងចាក់ទឹកត្រូវឆ្លងចាក់ទឹកហ្នឹងនាងអេរន្តតីឆ្លងកាត់ទឹកដោយអំណាចឫទ្ធិរបស់ខ្លួនហើយបានឡើងទៅលើកាលៈគិរីបរិពត្តភ្នំដពុះក្នុងកាលនោះក៏បានស្រែកច្រៀងដោយសំឡេងដ៏ពិរោះដែលមានទំនុកវត្តដោយត្រីស្នេហានិងប្រាថ្នាប្រគល់ខ្លួនឲ្យដល់បរោះណាទោះជាមនុស្សទេវតាសន្ធប់យៈដែលអាចទាំងបីនឹងទៅយកថាប្រតិយរបស់វិធុរៈបណ្ឌិតបានស្រែកឈៀងដោយចម្លែងពីរោះក្នុងកាលនោះបណ្ឌកយៈដែលជាសេនាបតីយៈទៀតបណ្ឌកយៈហ្នឹងឲ្យត្រូវជាក្មួយបង្កើតរបស់ស្ដេចវេជ្ជវណ្ណទៀតផងបានមានកិច្ចត្រូវទៅប្រជុំក្នុងសមាគមយៈហោះកាត់ភ្នំកាលៈគិរីបរិពតនៅនាដែនដីនៃព្រៃហើយនៅពេលបានឮសម្លេងដល់ពិរោះក្នុងកាលនោះមិនអាចខុសរំលងទៅបានបានចុះឲ្យដល់ក្នុងទីនោះបានស្ដាប់សម្លេងដល់ពិរោះឬហើយក៏បានចូលទៅសាស្រងជាមួយនឹងនាងអេរន្តតីដែលជាបត្រីរបស់ស្ដេចវរុណៈនេក្រីក្នុងកាលនោះអ្នកទាំងពីរក៏មានចិត្តស្នេហាទៅវិញទៅមកព្រោះស្លាប់ស
ាអ្នករួមរស់ជាមួយគ្នាក្នុងជាតិបន្តនឹងឯងក្នុងជាតិមុននឹងឯងជាប្តីប្រពន្ធនឹងគ្នាណាក្នុងជាតិមុននឹងនៅក្នុងការលិចម្បាក់នៅគោក្នុងដែនអង្គៈឆ្លាប់ជាភិយាស្វាមីនឹងគ្នាមកនឹងចាក់ទៀតនឹងមកប្តីបានមកជាប៉ុនលកយៈប្រពន្ធបានមកជាអិរន្តតីនឹងឯដល់មកជួបគ្នាមួយជាបុត្រីនេះឯមួយជាស្នាប្តីយៈដែលបានជួបគ្នាពុបអញ្ចឹងក៏មានចិត្តស្រឡាញ់គ្នាទៅវិញទៅមកដឹងរឿងថាត្រូវទៅយកបេះដូងវិធុរៈបណ្ឌិតនៅឯអន្តបត្តបរិយអញ្ចឹងក្នុងពេលនឹងឯងក៏មិនបានទៅកាន់សមាគមយៈនោះស្ទាន់ពេលឡើយអារាប8នឹងទៅយកហប្រតិវិធុរៈបណ្ឌិតក្នុងពេលនោះអរន្តតីក៏បាននាំបណ្ឌិតយៈទៅជួបនឹងបិតាបត្រីរកអ្នកដែលអង្គអាចដើម្បីនឹងទៅយកបេះដូងវិធុរៈបណ្ឌិតបានមកហើយហើយបើយកមកបានមែននឹងជាស្វាមីរបស់បុត្រពេលនោះស្ដេចព្រះរុណនិករាក៏បាននាំទៅជួបនឹងម្ដាយក៏ព្រមព្រៀងគ្នាថាឲ្យតែនាំបេះដូងវិធុរៈបណ្ឌិតមកបាននឹងលើបុត្រីនឹងឯងឲ្យដល់បណ្ឌកយៈនឹងបណ្ឌកយៈសបាយត្រេកអររីករាយក្នុងពេលនោះបានរៀបរាប់សាសងជាមួយអរន្តតីឲ្យជឿលើសមត្ថភាពរបស់ខ្លួននឹងបាននាំយកថាប្រតិវិធុរៈបណ្ឌិតមកហើយបានផ្ដាំផ្ញើអរន្តតីសព្វគ្រប់ហើយក៏បានចេញចាកអំពីពិភពនេះហ្នឹងចូលទៅកាន់សមាគមយៈក្នុងកាលនោះហើយក៏ដើម្បីនឹងសុំលាសុំអនុញ្ញាតអំពីយៈអំយៈយៈអំនឹងគឺស្ដេចទុសវណ្ណត្រូវជាអំរបស់បណ្ឌកយៈនឹងចូលទៅក្នុងទេនៅឯងស្ដេចទុសវណ្ណកំពុងតែវិនិច្ឆ័យក្តីឲ្យទេវបុត្រពីរអង្គដែលតោះទេញគ្នាក្នុងរឿងវិមានទេវបុត្រនឹងកំពុងតែមានក្តីនឹងតំដៅវិមានគ្នាហ្នឹងប្រកែងគុណចាស់ជឿញាតញោមឲ្យជ្រាបនៅទេវតាក៏មានក្តីរឿងតំដៅផ្ទះគ្នាដែរហ្នឹងឲ្យដឹងអញ្ចឹងឲ្យជ្រាបអញ្ចឹងផងហ្នឹងហើយក្នុងកាលនោះស្ដេចវិសិវណ្ណកំពុងតែកាត់ក្តីហើយបណ្ឌកយៈក៏បានសរសើររៀបរាប់អំពីឋាននេះនឹងឯងឲ្យអំបានជ្រាបអំនោះក៏មិនបានយកចិត្តទុកដាក់អីស្ដាប់បណ្ឌកយៈទេកំពុងតែគិតគូរពិចារណាក្តីហើយបណ្ឌកយៈក៏បានសង្ហើជាចុងក្រោយថាសុំទៅយកបេះដូងវិធុរៈបណ្ឌិតវិសវណ្ណស្ដេចយៈនឹងមិនទាំងបានស្ដាប់ឮបណ្ឌកយៈជាខ្មួយនិយាយក្នុងរឿងអីឲ្យបានច្បាស់លាស់ផងគ្រាន់តែឮថានិយាយទៅកំពុងតែធ្វើការរួយក្នុងការនោះបណ្ឌកយៈនឹងឯងក៏បានដឹងថាទេវបុត្រមួយនោះឈ្នះក្តី
អញ្ចឹងក៏មានលបិចមួយក្រែងលោក្រែងលោស្ដេចស្ដេចអង្គនឹងមិនឲ្យទៅយកព្រះវិធូរបណ្ឌិតអញ្ចឹងក៏បានស្ទុះផ្លេតទៅឈួចិត្តទេវបុត្រដូចស្នេះក្តីត្រូវគ្នានឹងពេលដែលស្ដេចរាជវត្តនឹងឯងបានវិនិច្ឆ័យក្តីថាឲ្យទេវបុត្រអង្គនោះក្រោកឡើងហើយទៅចុះនៅឲ្យក្រោកឡើងហើយទៅចុះក្នុងកាលនោះបណ្ឌកយៈដែលនៅក្បែរនោះក៏បានប្រាប់ឲ្យទេវបុត្រផ្សេងផ្សេងទៀតដឹងថាស្ដេចអង្គនឹងបានឲ្យខ្លួនទៅហើយអ្នកទាំងឡាយជាសាក្សីហើយក៏បានហោះវឹងចេញអំពីទីកន្លែងវិនិច្ឆ័យក្តីនឹងណានេះក៏ជាការសម្ដែងបញ្ជាក់ឲ្យឃើញថាស្ដេចទេសវត្តនឹងក៏មានការគ្រប់គ្រងនៅក្នុងពិភពមនុស្សអាចនឹងថែរក្សាវិធុរៈបណ្ឌិតផងដែរប៉ុន្តែថាបណ្ឌកយៈដែលមានបំណងប្រាថ្នាចង់បានអិរន្តតីដើម្បីជាប្រពន្ធក្រែងលោលោកអំនឹងឯងមិនឲ្យទៅវាខកខានបាននឹងអិរន្តតីឥឡូវនេះក៏បានឱកាសក្នុងវេលាគ្រានឹងឯងដែលកំពុងតែលោកអំនឹងវិនិច្ឆ័យក្តីក៏បានធ្វើជាកិច្ចក្នុងវេលាគ្រានឹងដូចជាលោកអំដែលជាស្ដេចរាជវត្តនឹងឯងឲ្យខ្លួនទៅអញ្ចឹងតែតាមពិតនៅពេលដែលខ្លួនសមនឹងក៏ស្ដេចរាជវត្តមិនចាំបានលើនោះទៅទៀតហើយដែលថាឲ្យក្រោកឡើងចូលទៅចុះនឹងឲ្យទេវបុត្រអ្នកឈ្នះក្តីទៅតែខ្លួនឯងទៅឈួរក្តីនឹងទៅចាប់ទុកថាលោកអំឲ្យទៅហើយប្រាប់ទេវបុត្រទៅទៀតជាសាក្សីបើលោកអំរើរឿងប្រាប់ថាលោកអំឲ្យទៅហើយហ្នឹងហ្នឹងអីបណ្ឌកយៈហ្នឹងក៏បាននឹកឃើញថាក្នុងការដែលទៅយកពិធុរៈបដិទ្ធមកនេះមិនមែនជាការងារទេបើយើងទៅដណ្ដើមយកមកវាខុសធម៌យើងត្រូវយកមកដោយយុត្តិធម៌ត្រឹមត្រូវសារណាមើលទៅដឹងថាព្រះជាសរភិយរាជក្នុងនគរអិន្ទបត្តបុរីនឹងឯងមានព្រះយហប្រតិសប្បាយពិភាក្សានឹងការលេងល្បែងបាសកានឹងល្បែងបាសកាហ្នឹងរបៀបដោយការលេងអព្ភត្រង់អញ្ចឹងពួកនឹងពួកអព្ភត្រង់នឹងឯងមានមេទីមានកូន24ណាបែបបាសកាហ្នឹងហើយបើព្រះជាពេញតែនឹងការលេងល្បែងបាសកាអញ្ចឹងយើងគួរតែទៅលេងបាសកាជាមួយព្រះជាថ្នល់យកពិធុរៈបណ្ឌិតប៉ុន្តែយើងត្រូវបានអីដើម្បីនឹងទៅលួងលោមព្រះជាដើម្បីឲ្យព្រមលេងជាមួយយើងប្រាប់ហ្នឹងជាបន្តទៀតបណ្ឌកយៈនឹកឃើញថាសម្បត្តិព្រះជាមានច្រើនណាស់កាយមនីសពគ្រប់នឹងកាយផ្សេងទៀតច្រើនប្រការអញ្ចឹងមិនជាសម្បត្តិអីអស្ចារ្យទេក្នុងរឿងកាយជាធម្មតាព្រះជាមិនពេញចិត្តនឹងចង់បានក៏មិនលែងថ្នល់ជាមួយយើងនឹក
ចុះនឹកឡើងទៅក៏បានឃើញកែវមណីនៅឯរវាងភ្នំវេបលក្នុងនគររាជគ្រឹះណានៅក្នុងភ្នំវេបលណានៅរវាងភ្នំវេបលជិតក្រុងរាជគ្រឹះនឹងក្នុងតែនោះក៏បានធ្វើដំណើរទៅរកនៅកែវមណីនោះកែវមណីនឹងមានយៈឈ្មោះកុម្ភៈដែលមានកំភាន់មួយសែនអ្នកទៀតដែលនៅយាមកែវមណីហ្នឹងកែវមណីហ្នឹងអស្ចារ្យទៀតជាកែវមណីទឹកឡើយបណ្ឌកយៈហ្នឹងគិតថាមានតែទៅយកកែវមណីនេះឯងទៅដល់កុម្ភៈដែលជាអ្នកថែរក្សានឹងឯងគ្រាន់តែឃើញបណ្ឌកយៈបាទនៃចម្លក់ទៅប៉ុណ្្នឹងក៏ភ័យញើខ្លួនចាញ់អំណាចបណ្ឌកយៈចឹងឆានាមាត់ក្នុងកាលហ្នឹងគឺបណ្ឌកយៈខ្លាំងណាស់ចឹងគ្រាន់តែបើកនៃចម្លឹងកំភិរៈយៈដែរណាកំភិរៈហ្នឹងហើយមានបរិវារជាកំភ័ណ្ឌមក40នាក់ទៀតប៉ុណ្្នឹងហើយណាខ្លាចភ្នែកបណ្ឌកយៈនៃបណ្ឌកយៈគ្រាន់តែបើកចម្លឹងមើលទៅប៉ុណ្្នឹងភ័យញើមកណាភ័យញើដូចដោយសត្វស្នកឃើញខ្លាអញ្ចឹងញយញយហើយនៅឈួជើងអត់ជាប់ថយក្រោយស្រាក់ក្រាក់ទៀតវឹងទៅដល់ក្នុងចក្រវាលពួកកំផន់មកតែអ្នកខ្ចាត់ខ្ចាយអស់នឹងខ្លាចបណ្ឌកយៈដល់ប៉ុណ្្នឹងបណ្ឌកយៈយកកែវនឹងមកក៏បានឡើងពិសេសសន្ធប់មโนមេវឹងលឿនណាសេះសន្ធប់មโนមេហោះមកណាទេនឹងដោយកម្លាំងរបស់សេះនឹងទៅដល់អន្តបត្តបុរីក្នុងកាលនោះក៏បាននិមិត្តជាមាណពម្នាក់មនុស្សនិមិត្តជាមនុស្សកំឡោះម្នាក់ដឹកសេះនឹងឯងចូលទៅដោយភាពអង្អាចក្លាហានក្នុងកាលដែលបាទកោរៈជារាជកំពុងតែជួបជុំដោយស្ដេច101ក្នុងកាលនោះឯងក៏បានលេចណាលទីប្រាប់ជាមួយនឹងព្រះរាជាសព្វគ្រប់កាលដែលព្រះជាឃើញភាពអង្អាចយ៉ាងនេះបានសាកសួរទៅថាអ្នកមិនមែនជាមនុស្សក្នុងនគរយើងនេះទេតើអ្នកនៅឯណាទៅក៏បានបណ្ឌកជាហ្នឹងក៏ហក់មកព្រះជាថានគររបស់ទូសង្គមនឹងឯងនៅឯការលើកសម្បាក់នគរនឹងហើយមានបំណងចង់មកលេងបាស្កាជាមួយនឹងព្រះអង្គប្រាប់ពីគោលបំណងរបស់ខ្លួនប៉ុន្តែដែលបណ្ឌកយៈប្រាប់អំពីនគររបស់ខ្លួននេះគឺនគររបស់គាត់ពីជាតិមុននឹងដែរណាកាលឯកម្បៈនគរក្នុងដែនអង្គៈហ្នឹងពីជាតិមុននឹងឯងណាក្នុងកំណើតជាមនុស្សនឹងបានជាព្រះជានឹងឯងមិនស្លាប់បានឃើញមិនស្លាប់បានជួបក្នុងកាលនោះឯងព្រះជាក៏បានរៀបរាប់អំពីការដែលអ្នកនឹងចង់មកលេងជាមួយនឹងយើងនឹងឯងតើសំអាងអីតើអាងអីតើលេងយ៉ាងណាមានអ្វីដាក់ស្នល់អីជាមួយគ្នារៀបរាប់សព្រឹកក្នុងកាលនោះបណ្ឌកយៈនឹងក៏បានសម្ដែងនៅរបស់ពីរដែលសម្រាប់ស្នល់បើថាខ្លួននឹងឯងចាំងព្រះជាគឺនឹងថ្វាយនៅសេះមโนមេនេះហើយនឹងកែវមណីកែវមណីហ្នឹងមិនទាន់លាតចេញបង្ហាញព្រះជាទេព្រះជា
ក្នុងទីនោះក៏បានពោលឡើងជំនួសព្រះបាទចរិតជារាជថាអ្នកឯងយល់សេះមកធ្វើជាគ្រឿងដាក់ស្នើអញ្ចឹងតើរាជារបស់យើងដែលជាធំក្នុងអន្តបត្តិបុរីនឹងមិនមាននៅសេះអាចនៃរបៀបនឹងឬបានជាប៉ុនកយៈនឹងបានក្រាបទូលព្រះជាសូមឲ្យព្រះអង្គទួតមើលអនុភាពរបស់អាចិន័យនៃទូលបង្គំនេះចុះពេលនោះឡើងលើខ្នងស្ទឹកកំផៃសេះវឹងវត្តទៅជុំវិញកំផែងនៃព្រះនគរព្រះជាទាំងអស់មិនបានមើលឃើញឲ្យប្រកបជាទូលសេះនិងទូលបណ្ឌកយៈឃើញតែឆ្នោតក្ហមតែប្រដំមកឆ្វាច់ជុំវិញនៅគោនឹងតែប៉ុណ្្នឹងឯងក៏បានមកដល់វិញប្រកាសជាអស្ចារ្យមិនត្រឹមតែប៉ុណ្្នឹងប៉ុន្តែកយៈសំផៃចេះពឹងឆ្លងកាត់ស្រះបោកករណីដែលធំធេងមិនមានទឹកទឹកទៅចោលចេះនឹងទៅទៀតទុះឆ្លងកាត់ស្រះបោកករណីរួចហើយក៏បានទៀតចេះភីងឲ្យទៅតែឯងទុះវឹងទៅលើឆ្លឹកឈូកលើឆ្លឹកឈូកនឹងឯងចេះនឹងទៅតែឯងបើជន់នៅស្លុកឈូកទៅឆ្លងកាត់ស្រះបោករណីហើយវិលត្រឡប់មកវិញបើពិតព្រះអង្គតែអាចិន័យរបស់ទូបង្គំនឹងអស្ចារ្យពិតមែនឬសំជាអាចិន័យរដ្ឋតៈពិតមែនឬបានបាទចូលរាប់ជារេតទទួលថាពិតជាសេះរតនៈពិតប្រាកដមែនណាអសរតនៈណាសំជារតនៈរបស់ស្ដេចចក្រពត្តិនៅក្នុងរតនៈសំទីប្រការរបស់ស្ដេចចក្រពត្តិវាមានអសរតនៈហ្នឹងដែលមានកម្លាំងស្ទុះទៅបានហ្នឹងស្ទុះទៅដល់ទៅខោះទៅដល់ទៅខោះបានកម្លាំងរបស់ទេហ្នឹងហ្នឹងហើយរួចទៅបានថាមិនត្រឹមតែប៉ុណ្្នឹងទេទូបង្គំមានកាយមនីល្អអស្ចារ្យទូបង្គំដឹងថាកាយមនីរបស់ព្រះអង្គមិនអាចប្រៀបស្មើនឹងកាយមនីទូបង្គំបានទេតែទូបង្គំនេះចង់លេងបាសកានឹងឯងជាមួយនឹងព្រះអង្គប្រលីលបៃថាព្រះអង្គគឺកាយក្នុងការលេងបានទូបង្គំនឹងមកសាកដបងក្រែងលោព្រះអង្គនឹងឯងមិនព្រមលេងជាមួយទូបង្គំទូបង្គំយករបស់ពិសេសរបស់ទូបង្គំនេះមកទូព្រះអង្គទួតមើលចុះនៅក្នុងកាយមនីនេះគឺមាននាងទេពអប្សរកញ្ញាប្រដាប់តដោយរតនៈផ្សេងផ្សេងមានរូបស្អាតមានបរិសុទ្ធហើយឲ្យព្រះជាទួតមើលក្នុងកាយមនីហ្នឹងមានរូបទេមានរូបស្ត្រីមានរូបបរិសុទ្ធមានរូបបក្សីមានរូបសត្វក្នុងព្រៃមានតំណងចង់ទួតមើលវិញតាមជ្រុកនៃកាយមនីហ្នឹងឃើញរូបឃើញនគរឃើញចតរង្គកេសិណាឃើញពលសេះពលតម្រៃពលរត់ពលខ្មៅជើងចង់ឃើញរូបអ្វីៗមើលក្នុងកាយមនីនឹងឃើញទាំងអស់រហូតដល់ទៅឃើញដល់នគរផ្សេងផ្សេងទៀតឃើញទ្វីបទាំង4ទៀតទៀតមើលនៅក្នុងកាយមនីនឹងមានឧត្តរករទ្វីបក៏ឃើញបព្វវិទ័យអធិក៏ឃើញរហូតដល់ទៅមើលឃើញភ្នំព្រះសិមាមើលឃើញឋានសួគ៌ទៀតទៀតមើលឃើញនន្ទវណ្ណឧទ្ធានមើលឃើញវិជ្ជាប្រសាទរបស់ព្រះអិនមើលឃើញនៅក្នុងកាយមនីនឹងទាំងអស់រឿងអីដែលថាព្រះរាជានឹងមិនព្រមលេងក៏
អំណាចក្តីស្រឡាញ់ត្រូវការចង់បាននៃសម្បត្តិនឹងហើយនឹកឃើញការដែលខ្លួនឯងនឹងពូកែធ្លាប់លេងតាំងតាំងពីនៅជាព្រះរាជកុមារមកគឺស្បជំនាញណាក្នុងការលេងហ្នឹងហើយចង់បានរបស់នឹងផងក៏ព្រមលេងព្រមលេងសាកសួរទៅថាបើសិនបើមាណពឯងឈ្នះយើងតើមាណពឯងត្រូវការសម្បត្តិអីប៉ុន្តែចុះសម្បត្តិអីក៏មាណពឯងយកបានដែរវាលេងតែខ្លួនយើងរាជបល្ល័ងហើយនឹងអត្តមហេសីញាតិរបស់យើងក្រៅពីនឹងដែលចង់បានអីក៏បានដែរនេះចំណងប្រាថ្នាដែលចង់បានសេះអាចិនីហើយនឹងកាយមនីនឹងជាពិសេសកាយមនីនឹងទាំងនឹងយើងចង់ឃើញរូបអីផ្សេងផ្សេងមើលឃើញក្នុងនឹងបានណាកាយមនីជាទឹកណាចូលមិនមែនអន់អីនៅក្នុងរវាងភ្នំហើយយៈឈ្មោះកំភិរៈហើយមានកំភន់មកសែននៅយាមណាទៀតរបស់នឹងមានអមនុស្សនៅយាមអញ្ចឹងយល់មកមនុស្សណាដែលមិនចង់បានព្រះជាស្រាប់ផងចង់បានណាអានឹងបាននិយាយអំពីរឿងបំណងប្រាថ្នាដែលត្រូវការចង់បានសម្បត្តិហ្នឹងវាជាធម្មជាតិមួយដែលមាននៅក្នុងលោកណាទៅហ្នឹងតែយើងស្ដាប់រឿងទៅក៏យើងឃើញសភាវៈធម៌ដែលវាមានការប្រព្រឹត្តទៅបណ្ឌកញ្ញៈហ្នឹងវាមានអាចក្តីស្នេហាចង់បាននាងអេរ៉ាន់តទៅអាហ្នឹងក៏វាជាសេចក្តីពិតមួយដែលយើងសិក្សាទៅសិក្សាទៅយើងឃើញដល់សភាពនៃធម្មជាតិជារបស់តែងកើតមានជាធម្មតាហើយសេចក្តីស្នេហាដែលមាននៅក្នុងខ្លួនមនុស្សយើងគ្រប់គ្នាហ្នឹងហើយនឹងសេចក្តីស្នេហារបស់បណ្ឌកញ្ញៈហ្នឹងគឺវាជាសេចក្តីស្នេហាដូចគ្នាគឺគ្រាន់តែថាវាមានកម្លាំងតិចខ្លាំងនិងមានសភាពនៃអារម្មណ៍ខុសគ្នាអីនឹងយ៉ាងណាប៉ុន្តែវាជាប្រភេទនៃលោភៈដូចតែគ្នាអាហ្នឹងដែលយើងឆ្លាតទៅយើងឃើញជាសភាពនៃធម្មជាតិដែលមិនមែនជារបស់យើងព្រោះវាមិនមែនជាសភាវៈដែលយើងបានបង្កើតឡើងទេមិនមែនជារបស់ដែលយើងធ្វើឲ្យកើតមានទេតែវាមិនមែនជារបស់យើងវាជារបស់ធម្មជាតិឬថាវាជារបស់មានតាំងពីបុរាណកាលអស់កាលជាអង្វែងនោះហើយអ្វីជារបស់បុរាណជារបស់ក្នុងធម្មជាតិវាមិនមែនជារបស់យើងយ៉ាងណាតែយើងមិនគួរប្រកាន់ថាជារបស់យើងនឹងយើងត្រូវឃើញសភាពនៃធម្មជាតិទាំងអស់ហ្នឹងហ្នឹងហ្នឹងគឺជាធម៌មួយដែលយើងគួរដល់ការសិក្សាដែរណាទៀតដូចនៅក្នុងព្រះធម្មបទអីដែលនិយាយអំពីអ្នកកំឡោះម្នាក់ដែលកំពុងតែរៀបការណាស្រឡាញ់ចិត្តវិជ្ជាដែលកំពុងតែប្រកបកិច្ចការងារប្រកេញឋានប្រសងមានប្រពុតជាប្រធានខ្លួនឯងជាកូនកំឡោះជាប្រុសផងអត់មានធ្វើអីកើតទេរវល់តាមមើលតែប្រពន្ធហ្នឹងឯងឃើញគេធ្វើអីក៏វាសំឃើញគេធ្វើអីក៏វាស្អាតខ្លួនឯងហ្នឹងធ្វើអីក៏មិនកើតរវល់តាមមើលតែគេដល់អញ្ចឹងទៅព្រះសមានិភាព្រះអង្គទ្រង់ជ្រាបព្រះអង្គសម្ដែងរិទ្ធទំបាំងនាងនឹងបាត់ដល់អញ្ចឹងធ្វើភ្នែកឆ្លោបាត់ប្រពន្ធនឹងដល់អញ្ចឹងទៅបានជាព្រះអង្គទ្រង់ប្រាស់សម្ដែងប្រតិថាធម្មបទណាក្នុង
បាត់ខាងដើមហ្នឹងណាប់ភិរិយៈសមោអាចិហ្នឹងភ្លើងអ្វីស្មើនឹងរិយៈមិនមានហ្នឹងអាហ្នឹងគឺព្រះអង្គសម្ដែងពីធម្មជាតិហ្នឹងមិនចំពោះតែរិយៈនៅក្នុងអ្នកកំឡោះដែលកំពុងរៀបការហ្នឹងឯណាគឺជារិយៈធម្មជាតិមួយដែលមានក្នុងលោកដែលជាភ្លើងភ្លើងអីក៏មិនស្មើនឹងភ្លើងរិយៈហ្នឹងរូបភ្លើងហ្នឹងខ្លាំងណាស់រហូតដល់ទៅកុសលធម៌ក៏ភ្លើងនឹងអាចឆេះបានដែរភ្លើងក្នុងលោកភ្លើងនរកភ្លើងឆេះកាត់ឆេះទៅរូបភ្លើងរាជៈឆេះកុសលធម៌ខ្ទេចខ្ទីអស់នឹងអញ្ចឹងបានថាភ្លើងនឹងវាខ្លាំងការសម្ដែងនឹងដែលធ្វើឲ្យអ្នកស្ដាប់ក្នុងពេលហ្នឹងបានយល់ចូលចិត្តទៅដល់ធម្មជាតិដែលមិនមាននរណាមួយជាអ្នកធ្វើឲ្យកើតឡើងទេណាព្រះអង្គសម្ដែងជាប់មួយសគាថាណដ្ឋិរិយៈសមោអតិជាដើមនឹងឯងដែលធ្វើឲ្យអ្នកទាំងពីរនឹងឯងនាងនឹងក៏នៅនឹងបានស្ដាប់ជាមួយគ្នាបានសម្រេចសតាបត្តផលទាំងពីរនាក់ពេលកំពុងរៀបការណាសតាបត្តផលមកដែរណាទៀតនឹងបានថាធัวនឹងឲ្យតែសំគួរដល់ពេលកើតឡើងបានអញ្ចឹងកំពុងតែទៅសោតបុតនឹងក៏ក៏សត្វតាបត្តផលកើតឡើងបានដែរដូចជាបាសិកាកាលីកំពុងទៅទៅតបុតណាបានស្ដាប់តាតាចរិយៈនិងហេមវតៈយៈកំពុងតែពរនីរៀបរាប់ពីគុណរបស់ព្រះធម្មនុភិកនឹងសត្វតាចរិយៈសម្ដែងគុណព្រះធម្មនុភិកប្រាប់សម្លាញ់ទៅហេមវតៈយៈនៅលើតបោផ្ទះរបស់ខ្លួនហ្នឹងខ្លួនឯងកំពុងតែកើតកូននៅស្ដាប់លក្ខទាំងពីរហ្នឹងស្ដាប់អ្នកទាំងពីរហ្នឹងបានសម្រេចសតាបត្តផលកំពុងតែទៅសោតបុតហ្នឹងបាទកាកាលៃហ្នឹងឯកោតហ្នឹងមានឧបនិស្ស័យមកជាព្រះរហន្តទៀតណាទៀតហ្នឹងចឹងបានថាកុំឲ្យមើលងាយខ្លួនណាទៀតហ្នឹងខំលើកតម្កើងនូវគុណតម្លៃរបស់ខ្លួនគុណតម្លៃរបស់មនុស្សយើងហ្នឹងខ្លាំងខ្លាណាព្រះអង្គសម្ដែងក្នុងប្រតិថាធម្មបត្តិមួយព្រះអង្គសម្ដែងថាបច្ឆាជាឯករាជ្យជេអ្នកសត្យសត្យមនេនរាសត្យលោកាធិបតជាអ្នកណាសត្តាបត្តិផលំបរាណសត្តាបត្តិផលនឹងប្រសើរជាងឯករាជ្យនៅផែនដីប្រសើរជាងដំណើរទៅកម្មស្ថានទូប្រសើរជាងភាពជាធំលើលោកចម្ពោះណាទេនឹងសត្តាបត្តិផលំបរាណនឹងសត្តាបត្តិផលវាប្រសើរជាងបច្ឆាជាឯករាជ្យជេអ្នកឯករាជ្យទៅផែនដីជាស្ដេចចាក់ឯកដែរចាក់ទៀសចាក់មនេនវាដំណើរទៅកម្មឋានសួគ៌ក៏ដែរសត្វលោកាទីបច្ចេអ្នកធៀបជាអធិបតីលើលោកទាំងពួងក៏ដែរសត្វតាបត្តផលប្រសើរជាងហើយសត្វតាបត្តផលនេះជាគុណធម៌ខ្ពង់ខ្ពស់ក៏ពិតមែនហើយប៉ុន្តែមិនមែនកើតឯងឯងទេដែលសម្រេចអំពីគុណធម៌ដែលមនុស្សយើងត្រូវសាងត្រូវសន្សំនឹងសរុបមកគឺថាគុណតម្លៃរបស់មនុស្សជាសម្បត្តិខាងក្នុងណាឲ្យយើងបានជ្រាបថាគុណតម្លៃរបស់មនុស្សនេះគឺថ្លៃជាងសម្បត្តិខាងក្រៅទោះបីតែឯករាជ្យលើផែនដីឬដំណើរទៅកាន់ឋានសួគ៌ឬក៏ភាពជាអធិបតីលើលោកក៏មិនស្មើនឹងគុណតម្លៃរបស់មនុស្សដែរអាហ្នឹងកុំឲ្យយើងមើលងាយខ្លួនណាត្រូវតាំងនៅក្នុងការវឹកហាត់អប់រំកសាងខ្លួនជានិច្ចដោយសេចក្តីមិនប្រមាទព្រោះមនុស្សយើងជាសត្វពិសេសដែលអាចអប់រំបានចម្រើនរហូតរាល់ពេលនៃការអប់រំហ្នឹងចង់សម្ដែងជាអំពីរឿងមនុស្សយើងជាសត្វដ៏ពិសេស
ត្រូវនៅក្នុងការវឹកហាត់អប់រំនឹងចឹងណាដូច្នេះយើងស្ដាប់ព្រះធម៌ហ្នឹងយើងវឹកហាត់អប់រំបញ្ញាយើងសិក្សាមើលរាគៈតណ្ហារបស់បណ្ឌកយៈដែលចង់បានអិរន្តតេយទុគស្ទាសម្បើមណារហូតដល់ទៅថាស្ដេចវេស្សវណ្ណមិនទាន់បានអនុញ្ញាតត្រឹមត្រូវក្នុងខ្លួនឯងមកហ្នឹងគឺកម្លាំងស្នេហាហ្នឹងវាត្រូវការអញ្ចឹងដើម្បីឲ្យតែបានទីធុរៈបណ្ឌិតហ្នឹងទៅចង់បានបេះដូងហ្នឹងងប់បដោយរស់ក៏ដល់តែបានបេះដូងទៅអាហ្នឹងហើយព្រះជាតរភិរិយនេះចង់បានសម្បត្តិរបស់បណ្ឌកយៈស្មានតែមនុស្សធម្មតាហើយចង់បានអញ្ចឹងក៏ព្រមទុកតែជីវិតហើយនឹងស្វេតិឆ័ត្របលាំងនឹងភិយាណៃស្័យពពួកញាតនឹងប៉ុណ្ណឹងសម្បត្តិអរិយជាតិចង់បានស្័យស្័យក៏យកទៅណាហ្នឹងអានេះក៏ជាការសម្ដែងឲ្យឃើញថាតណ្ហាដែលប្រព្រឹត្តទៅក្នុងភពត្រប់ហ្នឹងអញ្ចឹងណាព្រះវាជាមានជាធម្មតាក្នុងសត្វលោកហ្នឹងឲ្យឃើញថាវាមិនមែនមានតែយើងទេសម្បត្តិហ្នឹងវាជាសម្បត្តិធម្មជាតិហើយដែលយើងត្រូវសិក្សាចម្រើនបញ្ញាហ្នឹងឲ្យឃើញអញ្ចឹងឲ្យឃើញថាជាធម្មជាតិដែលមិនមែនជារបស់យើងអ្នកធ្វើទេហើយមិនមែនជាសម្បត្តិរបស់យើងគឺបញ្ញាហ្នឹងបានឃើញអញ្ចឹងដើម្បីលះបង់សេចក្តីប្រកាន់ថាអ្វីៗជារបស់យើងហ្នឹងយើងសិក្សាទៅតាមរបស់ទាំងអស់ហ្នឹងដែលវាមិនមែនមានតែក្នុងខ្លួនយើងឯណាអ្នកដទៃក៏មានអ្នកផ្សេងទៀតក៏មានអញ្ចឹងវាមិនមែនម្នាក់ជាអ្នកបង្កើតធ្វើទេអ្នកណាទៅបង្កើតធ្វើអាចក្តីស្រឡាញ់ក្តីស្នេហាដូចគ្នាអញ្ចឹងនោះក្តីស្រឡាញ់ក្តីស្នេហាក្តីត្រូវការហ្នឹងវាតែមានអញ្ចឹងបានអញ្ចឹងត្រូវវឹកហាត់ត្រូវអប់រំនិងត្រូវឲ្យឃើញទោសនៃតណ្ហាដែលជាហេតុនៃសេចក្តីទុក្ខនឹងផងហើយត្រូវចម្រើនឆន្ទៈមួយក្តីពេញចិត្តប្រតិដើម្បីជាហ៊ានដើម្បីកសាងខ្លួនឲ្យបានទៅជាលោកគលមួយប្រសើរណាស់ដល់ទៅអញ្ចឹងព្រមព្រៀងគ្នាចាប់ចែងទៅកម្មកន្លែងលែងបាសការតែកម្មកន្លែងលែងបាសការហ្នឹងគឺប្រដាប់លែងនេះធ្វើពីប្រាក់ហើយកូនបាសការហ្នឹងធ្វើពីមាសមានមេ2មានកូន24ក្នុងការលែងហ្នឹងគឺត្រូវបោះឲ្យធ្លាក់មកចាំកន្លែងស្ញះចាញ់អីហ្នឹងនឹងជីកចងបកកែត្រង់ដៃបោះកូនបាសការហ្នឹងទម្លាក់មកនោះមិនដឹងគេលែងយ៉ាងម៉េចទៀតទេណាបែងបាសការហ្នឹងត្រង់តែរបៀបហ្នឹងរបៀបពួកលែងអុកឈើត្រង់ហ្នឹងរបៀបពួកហ្នឹងប៉ុន្តែមិនមែនអុកឈើត្រង់ទេបាសការហ្នឹងណាហើយព្រះរាជាធាត់ទៅលែងឆ្លេះមកដឹងមកពីអីទេចឹងមានទេពធីតាម្នាក់គ្រប់ហើយរសានៃស្វេតិឆ័ត្រហ្នឹងឆ្លប់ជាម្ដាយរបស់ព្រះរាជាហ្នឹងពី3ជាតិមុនទេព្រះរាជាហ្នឹងបានមកជាព្រះអនន្តណាហើយមានម្ដាយពី3ជាតិមុនរបស់ព្រះរាជាការ៉ាប់ជារាជហ្នឹងឯងបានមកជាទេពធីតានឹកស្នេហាបុត្រពី3ជាតិមុនហ្នឹងនៅថែរសាជួយឲ្យបុត្រហ្នឹងឈ្នះទេពរហូតហ្នឹងហើយក្នុងពេលហ្នឹងព្រះរាជាហ្នឹងមានភាពដូចថាសម្គាល់ថាខ្លួនឯងពូកែអញ្ចឹងព្រមលេងដឹងតែមុខតែឆ្លេះហើយក៏នឹកគុណសត្វគ្រប់ណាមុននឹងលេងហ្នឹងលេងចោះលេងដើមក្នុងពេលហ្នឹងព្រះជាបោះកូនបាសការពាក់ចោះមកដឹងថាធ្លាក់មកនឹងចំកន្លែងចាញ់ហើយព្រោះដោយអំណាចរបស់បណ្ឌកយៈយៈហ្នឹងសំដែងរិទ្ធណាតែសំដែងរិទ្ធឲ្យកូននឹងធ្លាក់មកចំកន្លែងចាញ់បន្តែព្រះជាឆ្លាតដឹងថាធ្លាក់មកចំកន្លែងចាញ់ហើយមិនឲ្យធ្លាក់មកដល់ក្រាតន់ចាប់
ទៅចាប់អត់អីទេបោះទៅម្ដងទៀតបោះទៅម្ដងទៀតដឹងតែធ្លាក់មកចំឡែងចាញ់ចាប់បានទៀតហ្នឹងហើយការដែលប្រាជ្ញានឹងឯងអាចដើម្បីដឹងថាធ្លាក់មកចំកន្លែងចាញ់ហើយអាចទៅចាប់កូនបាសការនឹងចាប់បានក៏ដោយអំណាចទេវតានឹងជួយដែរទេវតានឹងនៅជួយទៀតទេវតាដែលជាម្ដាយទីបីជាតិមុនណាចាប់បានទីលើកដល់ពេលហ្នឹងប៉ុន្តែកយៈនឹងនឹកឃើញថាព្រះជានេះអាចដឹងតែធ្លាក់មកចំកន្លែងចាញ់ណាតែនឹកតាមជាដឹងហើយអាចចាប់កូននឹងបានទៀតស្លាប់ដល់ម្ដងចាណាមើលទៅឃើញទេវតានៅកវិនវិញនៅវិញនឹងបើនៃឆ្លក់ទេវតានឹងខ្វាច់ទេវតានឹងមើលមកប៉ុន្តែកយៈឃើញខ្លួននិមិត្តជាមនុស្សប៉ុន្តែភ្នែកនៅភ្នែកយៈអញ្ចឹងក្រាន់តែឃើញភ្នែកប៉ុន្តែកយៈប៉ុណ្្នឹងញួរខ្លួនអស់មិនអាចនៅកន្លែងនឹងបានទុកទៀតទៅនៅក្នុងចក្រវាលហ្នឹងនៅអើកកមើលពីចងាយមកមើលកូនលេងជាមួយយៈហ្នឹងកូនទី3ទៀតមុនមានមកនៅជួយកូនអីទៀតបានព្រះជាបោះលើក្រោយធ្លាក់មកចាប់អត់តន់ចាប់អត់តន់ធ្លាក់មកចំមកកន្លែងចាញ់ចំមកកន្លែងចាញ់ប៉ុន្តែកយៈពេលហ្នឹងឈ្នះដល់ក្តារឈ្នះក៏បានស្ទះដៃស្រែកថាខ្ញុំឈ្នះហើយក្រានសំឡេងប៉ុន្តែកយៈស្រែកប៉ុណ្ណឹងឮពេញចម្ពោះស្វីតទៀតប៉ុន្តែកយៈស្រែកពេលហ្នឹងណាសំឡេងដែលគេតែងឮក្នុងចម្ពោះស្វីតគឺមានសំឡេង4ទៀតមានសំឡេង4សំឡេងរបស់អលវកយៈអលវកយៈក្នុងកាលនោះនៅក្នុងសមាគមយៈហើយបានសាតាគរិយៈនិងហេមវតយៈទៅរៀបរាប់អំពីគុណព្រះរមានរុភៈដែលនៅក្នុងវិមានរបស់ខ្លួននោះអលវកយៈនឹងឯងថាមិនស្គាល់នឹងដល់ព្រះរមានរុភៈណាអលកយៈស្គាល់តែខឹងណាខឹងដល់ព្រះរមានរុភៈទៅនៅក្នុងវិមានរបស់ខ្លួនធ្វើជាមិនស្គាល់តាមសាតាគរិយៈរៀបរាប់ថាអ្នកឯងស្គាល់ក៏ដោយមិនស្គាល់ក៏ដោយប៉ុន្តែអ្នកឯងក៏មកតែចង់តតាំងអីជាមួយព្រះរាមានរុភៈណាអ្នកឯងហ្នឹងដូចជាកូនគោទឹកកើតទេក៏មកចង់តយុទ្ធជាមួយគោឧសភៈណាឯងដូចកូនដំរីទេក៏មកចង់តតាំងជាមួយមេដំរីចុកព្រៃណាអ្នកឯងហ្នឹងដូចជាសត្វសណ្ឋទេក៏មកចង់តតាំងអីជាមួយរាជសីរៀបរាប់ប៉ុណ្ណឹងអលកយកម្មតែខឹងទុកទៅឈួរលើភ្នំកៃលាសស្រែកហ្មងយើងជាអលកយកចំឡេងលឺក្នុងចពោះទ្វីបហ្នឹងក្នុងពេលហ្នឹងហ្នឹងចំឡេងអលកយៈចំឡេងមួយទៀតគឺជាចំឡេងរបស់តានឲ្យបេសកកម្មទេវបុត្រនិមិត្តជាស្កែភុំមួយក្នុងកាលនោះដែលក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសិបៈទុសពលហ្នឹងរីវរយទៅមានភិក្ខុអក្រក់មានភិក្ខុណីអក្រក់មានឧបាសកបាសិកាអក្រក់មិនប្រព្រឹត្តតាមធម៌តាមវិន័យក្នុងកាលនោះតែអិននាំនាំទៅសកម្មទេវបុត្រនិមិត្តជាស្កែមកស្រែកប្រកាសថាអ្នកណាដែលប្រព្រឹត្តអាក្រក់ទ្រុបពួរទ្រុបវិន័យយើងនឹងឲ្យស្កែខំណាសំឡេងស្រែកហ្នឹងឮក្នុងចពោះទ្វីបតែចឹងណាហើយសំឡេងមួយទៀតគឺសំឡេងប្រាប់ព្រះបាទកុសរាជព្រះបរមពុរិស័ទដែរក្នុងកាលនោះស្ដេចទាំងពីរនគរទៅដណ្ដើមនាងបព្វេវតីបាទកុសរាជបានពាក់នៅកែវដែលប្រអិនប្រទៀនមកឲ្យហ្នឹងហើយឡើងចាំលើជំនិះចាប់នាងប្រភេទតីដាក់លើជំនិះស្រែកឡើងយើងជាកុសៈមហារាជសំឡេងក្នុងកាលហ្នឹងក៏ឮក្នុងចន្ទទូទ្វីបដែរហើយមួយទៀតនេះសំឡេងនេះសំឡេងបណ្ឌកៈ
យកដែលលេងបាក់ការឈ្នះប្របាទតរៈរាជនេះស្រេចតែយើងឈ្នះហើយហ្នឹងលឺហើយរួចទៅក៏បានលួងលោមព្រះជាការលេងនឹងបតៃមានម្នាក់ឈ្នះម្នាក់ចាញ់ចឹងឯងខ្ញុំព្រះអង្គចំព្រួយបតៃអីទូលង្គមនឹងចង់មកសាក់ដបងជាមួយព្រះអង្គហើយបានជួយឈ្នះហើយសុំសម្បត្តិពីព្រះអង្គព្រះជាថាអ្នកឯងយកអីទៅយកចុះកែមនីក៏មានតម្រៃសេះក៏មានទ្រព្យសម្បត្តិអីអីក៏មានអ្នកឯងត្រូវការជ្រើសរើសយកចុះបានបណ្ឌកយៈថាសម្បត្តិរបស់ព្រះអង្គប្រសើរពិសេសស្រាប់គ្រប់ទាំងអស់ប៉ុន្តែសម្បត្តិដ៏ប្រសើរពិសេសជាងគេដែលទូលង្គមត្រូវការគឺវិធុរៈបណ្ឌិតថាតែប៉ុណ្ណឹងមកព្រះជាថាអ្នកឯងកុំទុកដាក់វិធុរៈបណ្ឌិតថាជាទ្រព្យមិនបានទេមិនមែនជាសម្បត្តិទេវិធុរៈបណ្ឌិតគឺជាជីវិតយើងណាជាខ្លួនយើងណាហ្នឹងបណ្ឌកយៈក៏បានពោលឡើងថាទូបង្គំមិនបកែកអីជាមួយព្រះអង្គទេកុំឲ្យទៅយឺតយូរឥឡូវគឺត្រូវទៅដោះស្រាយជាមួយមុខវិធុរៈបណ្ឌិតចុះវិធុរៈបណ្ឌិតវិនិច្ឆ័យយ៉ាងណាគឺថាយើងនឹងយកទៅតាមពាក្យរបស់វិធុរៈបណ្ឌិតវិនិច្ឆ័យទៅចុះណាក្នុងពេលនោះក៏បាននាំគ្នាទៅកាន់ធម្មសភាវិធុរៈបណ្ឌិតក៏បានចុះមកថ្វាយបង្គំព្រះជាហើយក៏បានចូលចាំកន្លែងរៀងខ្លួនដល់សំទួទៅបានបណ្ឌកយៈនឹងឯងបានលើកឡើងអំពីគុណរបស់វិធុរៈបណ្ឌិតដែលបានដើម្បីទេឈ្មោះទៅក្នុងសកលចម្ពោះទ្វីបថាជាអ្នកកាន់នៅសច្ចៈសំបីតែជីវិតក៏ហ៊ានលះបង់ក្នុងពេលនេះយើងមានក្តីជាមួយនឹងព្រះជារបស់អ្នកតើអ្នកនឹងឯងជាទេស័ករបស់ព្រះរាជាឬក៏ជាញាតិរបស់ព្រះរាជាដាក់ទូបញ្ហាប៉ុណ្ណឹងបានវិធុរៈបណ្ឌិតនឹកឃើញថាក្នុងសេចក្តីនេះយើងចង់ឆ្លើយយ៉ាងណាក៏បានដែរតែថាយើងមិនពោលនៅពាក្យមុសាឡើយហើយក៏បានប្រកាសប្រាប់បណ្ឌកយៈថាមនុស្សមានឧបជនអ្នកជ្រាបចុះយើងនេះឯងគឺជាទេស័ករបស់ព្រះរាជាដើម្បីប្រជាទៅដល់ណាទៅយើងនៅតែជាទេស័ករបស់ព្រះអង្គដែរក្នុងពេលនោះបណ្ឌកយៈស្ទះដៃម្ដងទៀតថាខ្ញុំឈ្នះព្រះរាជាជាលើកទី2ណាលើកទី1ឈ្នះល្បែងបោះឆ្នោតលើកទី2ឈ្នះត្រង់ដែរព្រះរាជាហ្នឹងហើយពោលកងអពរាជាមួយម៉ាត់ទៀតថាព្រះរាជាហ្នឹងឯងមិនទ្រង់ធ្វើទេក៏ហាក់ថាវិធុរៈបណ្ឌិតហ្នឹងជាជីវិតរបស់យើងជាញាតិរបស់យើងតាមពិតវិធុរៈជាទេស័កជាទ្រព្យរបស់ព្រះអង្គក្នុងពេលនោះព្រះជាក៏មិនអាចបច្ច័យតវ៉ាបានហើយគិតថាវិធុរៈបណ្ឌិតនឹងមិនគ្រប់គ្រងយើងសោះនៅក្នុងចិត្តចឹងណាហើយក៏ព្រមប្រគល់វិធុរៈបណ្ឌិតនឹងឯងឲ្យទៅបណ្ឌកយៈក៏ប៉ុន្តែមានតតិសពៈពលណាស់ប្រត់ប្រាស់វិធុរៈបណ្ឌិតក៏សុំឲ្យវិធុរៈបណ្ឌិតបរមពរិស័ទនឹងឯងសម្ដែងនៅគរាវេសធัวបានព្រះវិធុរៈបណ្ឌិតឡើងកម្មធម្មាសនៈសម្ដែងនៅគរាវេសធัวដែលព្រះជានឹងឯងសុំឲ្យព្រះបរមពរិស័ទដែលប្រត់ប្រាស់ទៅលែងបានជួបមុខមិនដឹងជាថាទៅនឹងយ៉ាងណាយ៉ាងណីសុំឲ្យសម្ដែងអំពីការដែលគរាវេសមានការប្រព្រឹត្តយ៉ាងណាទៅមិនមានភ័យមានសាសួរបញ្ហាហើយគរាវេសនឹងឯងមានការសង្គ្រោះយ៉ាងណា
ព្រះវេសនឹងឯងមានការមិនបៀតបៀននឹងយ៉ាងណាហើយនឹងពោលនៅពាក្យពិតយ៉ាងណាទៅលាចាកលោកនេះទៅហើយនឹងទៅបរលោកនឹងចូលទៅកាន់សុគតិភពបានព្រះវិធុរៈបណ្ឌិតបានសម្ដែងអំពីរឿងព្រះវេសធោក្នុងការនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីព្រះវិធុរៈនឹងដែលសម្ដែងជាប្រធានថាថ្វាយដល់ព្រះជាដែលជាការិយាមិនកបៃសាច់គប់និងភារយារបស់អ្នកដតីបាននៅចំណីអាហារដែលមានរសឆ្ងាញ់មិនកបៃសំងំពួនបរិភោគតែឯងមិនកបៃសាច់គប់នៅពាក្យសម្ដីឯណាដែលនិយាយទៅនាំឲ្យអ្នកដតីនឹងខូចខាតនៅប្រយោជន៍ជាពាក្យសម្ដីដែលធ្វើឲ្យអ្នកដតីបានដល់នៅសេចក្ដីវិនាសពាក្យសម្ដីនឹងមិនត្រូវសាច់គប់ទេហើយបានពោលនៅធัว15តទៅទៀតនឹងគឺជាវាដែលជាអ្នកគ្រប់គ្រងផ្ទះមានការប្រព្រឹត្តដើម្បីរួចផុតពីភ័យជាដើមនឹងគឺមួយត្រូវជាអ្នកមានសិលពីរជាអ្នកមានវត្តល្អមានសិលផ្សេងមានសិល5ជាដើមមានវត្តល្អគឺការប្រព្រឹត្តមានការគោរពមេត្តាសេចក្តីថ្លៃសង្គមចំពោះនឹងវត្តទីផ្សេងទៀតជាដើមទី3ជាអ្នកមិនប្រមាថទី4គឺជាអ្នកមានបញ្ញាដឹងនៅក្នុងហេតុផលទី5គឺជាអ្នកដែលមិនលើកតម្កើងខ្លួននឹងហើយទី6ជាអ្នកមិនមាននៅសេចក្តីកំណាញ់មិនច្រណែនឈ្នានីសនឹងអ្នកដតីទី7គឺជាអ្នកមានសេចក្តីស្ងប់រងាប់ទី8គឺជាអ្នកមានវាចាដែលគួរឲ្យសាច់គប់ទី9គឺជាអ្នកទន់ខ្លួនដោយកាយដោយវាចានិងដោយចិត្តទី10គឺជាអ្នកឆ្លាតឆ្លេះនៅក្នុងកិច្ចការងាររបស់ក្រហមទី11គឺជាអ្នកសង្គ្រោះដល់មិត្តទាំងឡាយទី12ជាអ្នកសង្គ្រោះដល់សាមណព្រាហ្មណ៍ដោយបាយនិងទឹកជាដើមទី13ជាអ្នកមានសេចក្តីប្រាថ្នានៅក្នុងកុសលធម៌ទី14ជាអ្នកត្រួតត្រងចាំទុកនៅធម៌ទី15ចូលទៅរកអ្នកមានសិលទាំងឡាយសັດគប់ជាមួយនឹងសប្បុរសហើយសាកសួរនៅធម៌ថាអ្វីដែលជាកុសលអ្វីជាអកុសលយ៉ាងនេះជាដើមសូមអនុមោទនារងចាំស្ដាប់ព្រះធម៌ព្រះវិធូរៈបណ្ឌិតជាបន្តពុទ្ធំសរណំសច្ចហានិតហំសរណំសច្ចហានិសង្ឃំសរណំសច្ច